ជិនតកែរបស់នេះណាមួយណាអ្នកឯកទេសខាងបោកអ៊ូជិនលើកលើឆ្លានតិចទៅអាចរៃអូយអូយជួយបងជួយបងជួយយកបងមានរឿងអីទៅខ្ញុំសូមបងគ្រឿងខ្ញុំឡើងបងទៅអីជួយបងហើយមិនក៏បើខ្លាំងម្លេះមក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 អរគុណអរគុណអើយមកនេះប្រយ័ត្នតិចណាប្រយ័ត្នតិចមកមកមកហើយអើយដៃខ្លាយខ្លាយអើយអើយឯតិចដៃរបស់ខ្ញុំដាច់អស់ហើយឯនេះចិត្តសាហាវណាស់អើយអើយវេទនាណាស់អើយវេទនាណាស់អើយហើយអាចចង្រៃយោយើងហើយចាក់ឲ្យងាប់ហ៎ចាក់ឲ្យងាប់ច្បាច់កឲ្យងាប់ត្រូវពឹសងាប់ឯងគឺឯងមិនទាន់ងាប់តែឯងជឿណាឯងកុំចូលមកណាបើមិនចឹងទេខ្ញុំវាយឯងអើយអរុណសួស្តីខ្ញុំគឺអ្នកឯកទេសខាងបោកមនុស្សល្អឈ្មោះអ៊ូជិនអូកាពិតគឺលោកទេអីលោកបោកខ្ញុំជិតស្លាប់ទៅហើយសុំទោសបើមិនចឹងទេមិនមានឈ្មោះថាអ្នកឯកទេសខាងបោកពួកយើងនិយាយទូទាត់ពេលវេលាពីឥឡូវនេះទៅគឺ8ដុល្លារប្រែ8ដុល្លារទេរឿងតូចតាចយ៉ាងនេះបើទោះជានិយាយជាមួយលោកដល់ស្អែកក៏ខ្ញុំនិយាយដែរមិនមែនទេគឺខ្ញុំនិយាយថា80000ដុល្លារ80000អ្មេក៏មិនទៅប្លន់ទៅខុសហើយអ្នកប្លន់នៅល្អជាងខ្ញុំបើចឹងក៏ចំណាយពេលវេលាអីរឿងរ៉ាវគឺលោកយល់ដែរទេខ្ញុំយល់ហើយលោកចង់លែងលះគ្នាហើយចង់យកទ្រព្យសម្បត្តិទាំងអស់ចង់ឲ្យប្រពន្ធរបស់លោកខ្លាចជាមនុស្សឈួនអឺពិតជាផ្កាយយ៉ាងនេះមែនទេពិតជាផ្កាយយ៉ាងនេះមែនអឺផែនការនេះខ្ញុំគិតយកលោក30ម៉ឺនធានាថាប្រពន្ធរបស់លោកនឹងខ្លាចជាមនុស្សឈួនថាម៉េច30ម៉ឺនខ្ញុំទូទាត់ត្រឹមតែ30000ឬ150,000ដុល្លារតែប៉ុណ្ណោះទេហេកុំអាចច្រឡោតពិសាទៅតែមួយកែសិនទៅអរគុណអឺនេះខ្ញុំផឹកកែរបស់លោកលោកផឹកកែរបស់ខ្ញុំទៅមានការឈឺពោះបន្តិចមែនទេហើយមិនក៏លោកដឹងពីព្រោះលោកបានផឹកថ្នាំមកចុះហើយចុះលោកបានផឹកដែរតើឥឡូវនេះអត់មានទេអើយអរគុណនៅខាងនោះអរគុណអរគុណអរគុណនិយាយនេះមិនឲ្យចូលទេណាចាក់សោមិនឲ្យលិនឯងចូលទេនេះមិនឲ្យចូលទេណាអញ្ចឹងថ្លៃបោ50ម៉ឺនដុល្លារអត់មានបញ្ហាទេពួកយើងយើងគ្នារួចហើយថាត30ម៉ឺនទេទេខុសហើយឥឡូវនេះឡើងដល់60ម៉ឺនទៅបានទេ60ម៉ឺនលោកចង់ប្លន់ខ្ញុំអីលោកចង់ប្លន់ខ្ញុំហើយអីលោកគ្រាន់តែចង់ពិសោធន៍សមត្ថភាពរបស់ខ្ញុំតើអញ្ចឹងថ្លៃបោមនុស្ស70ម៉ឺនដុល្លារអត់បញ្ហាទេស្អីទេ70ម៉ឺនអីអ្នកចាប់បើឲ្យខ្ញុំចេញទៅបើមិនចឹងទេខ្ញុំនឹងកាប់លោកឲ្យងាប់ហើយមនុស្សម្នាក់ត្រូវទម្ងន់រាប់ពាន់គីឡូគៀបហើយកុំថាឡើយ70ម៉ឺនបើ70លានក៏ឲ្យដែរអេ70លានខ្ញុំឲ្យច្រើនជាងនេះទៀតក៏ខ្ញុំឲ្យដែរចាប់លែងខ្ញុំទៅចាប់លែងខ្ញុំទៅចាប់លែងខ្ញុំអូយលែងខ្ញុំភ្លាមទៅលែងខ្ញុំអរគុណណាស់ដែលសហការកុំបារម្ភអីខ្ញុំនឹងទាញកលឹះនេះទៅកលឹះយន្តទាំងប្រមាណនឹងបើកទាំងអស់ហើយឥឡូវគិតយ៉ាងម៉េចទៅនៅទាន់ពេលវេលាទេខ្ញុំទៅបិទកុងតាក់សិនកុងតាក់នៅកន្លែងណាឲ្យឆាប់បន្តិចទៅនៅប្រទេសហេរ៉ាឯណោះអើយស្លាប់ហើយចាប់លែងខ្ញុំលៀងទៅចាប់លែងខ្ញុំចេញទៅលែងខ្ញុំចេញទៅហើយលែងខ្ញុំជួយអូជូនពរឲ្យខ្លាយទៅជាអ្នកមានជូបាជាអ្នកស្រីជូបើសិនជាគ្មានរឿងចៃដន្យទេ15នាទីក្រោយនឹងបញ្ជូនទៅមន្ទីរពេទ្យឈួតមិនខានថ្លៃបោកមនុស្សដែលអ្នកស្រីចំណាយ80ម៉ឺនដុល្លារនោះតើសមរម្យដែរទេពិតជាល្បីដូចឈ្មោះមែនសំណាងល្អហើយដែលខ្ញុំមករកលោកមុនបើមិនអញ្ចឹងទេនោះអ្នកដែលត្រូវចូលមន្ទីរពេទ្យឈួតប្រហែលជាខ្ញុំនេះហើយមិនមែនប្រហែលទេប្រកាសជាអ្នកស្រីគឺពិតជាអ្នកឯកទេសខាងបោកមែនខុសគឺជាអ្នកឯកទេសខាងបោករូបសង្ហាណាខ្ញុំមានសំណូមពរមួយមិនដឹងថាលោកអាចជួយខ្ញុំ ជួយខ្ញុំមកខ្សើតមកបានទេស្រួលទុកជាអនុស្សាវរីយ៍ចា ចិត្តបំរើជាណែង អរគុណហើយ មិនបាច់គួរសមទេ បាយបាយ នេះគឺជូនទៅទេដែលមិនគិតថ្លៃទេណា ឈរឲ្យគេឆែកតាមស្រួលទៅ អឺខិតទៅខាងនោះតិចទៅ ឲ្យគេឆែកស្រួលណែ មានអីទៅនឹង មានស្រីចង្អៃម្នាក់ធ្វើបន់ជឿន បានប្តឹងប៉ូលីសនាំទុកដល់ក្រសួងរបស់ពួកយើងទាំងមូល ត្រូវការឆែកឆេ បញ្ញាប់ទៅក្នុងទូរបស់ឯង យកអីវ៉ាន់មួយចំនួនព្រាមទៅ ណែណែហេ តែលោកនោះម៉ណេះ ខ្ញុំ មែនហើយ ឆាប់ម៉ណេះមក មានកាយដែរ មានការឆែកខ្លួនរបស់លោកណា ក្រែងខាងនេះឆែកខាងស្រីទេ មនុស្សស្រីតិចណាស់ឆែកអស់ហើយ ឆាប់ឡើង កុំធ្វើតាមមនុស្សស្រីអញ្ចឹងអី ប៉ុន្តែ ប៉ុន្តែស្អី លោកជាមនុស្សប្រុសពិតមែនទេ ឆាប់ចូលទៅ ចូលទៅ ចូលទៅ ឆើស្ងៀមកុំកម្រើក ស្ងៀម ប្រយ័ត្នបន្តិចណា ដល់ហើយ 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 ណែ សាច់ម្ដុំរបស់លោកខាងនេះរឹងមាំគ្រាន់បើ អរគុណ ដោះអាចេញ អឺឆែករួចហើយ ហេតុអីក៏ត្រូវដោះអាទៀត យ៉ាងម៉េច លោកខ្លាចខ្មាស់គេយ៉ាងនេះហ៎ លោកនៅកំឡោះទេឬយ៉ាងម៉េច មែនហើយ អូ មែនទេ មែនទេ មិនក៏នាងសួរមានន័យយ៉ាងនេះ ណែ ខ្ញុំឃើញលោកសង្ហាយ៉ាងនេះ ហេតុនេះទើបបន្ធូរដល់លោក អឺណែ កុំចូលមកណា ខ្ញុំស្រែកឥឡូវនេះឲ្យដាច់ខាត់ កុំចូលមកឲ្យសពយ៉ាង ខ្ញុំស្រែក កុំចូលមក កុំចូលមក អឺសូមជួយអ ជួយជួយអ ដែលឯងបានឡើងមួយចង់វងរួម អូ យ៉ាងម៉េច ពួកឯងសុទ្ធតែដឹងទាំងអស់ហើយហ៎ ពួកខ្ញុំប្រកាសជាដឹង បើមិនអញ្ចឹង មិនអញ្ជើញស្រីស្រស់មកបោកបងបានទេ ណែ ហាមិញក៏មិនប្រាប់ខ្ញុំឲ្យដឹង គំនិតរបស់បងថ្ងៃណានឹកឃើញ បើសិនជាខ្ញុំនិយាយចេញទៅស្ដាប់បាន ពូឈុំ នឹងណា ថាត្រូវណាត់បងដេកណា អើយើងមានកិត្តិយសដោយសារឯងមែនហើយ មើលជួយរៀបអីឲ្យអូនញ៉ាំបន្តិចមើល អឺមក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  អឺអាស្រីម្នាក់ដែលឆែកខ្លួនរបស់ខ្ញុំបាញ់មិញជាអ្នកណាទៅ ស្រីខូច3000ដុល្លារហ៎ បានណាណានេះចំជាមានល្បិចកលច្រើនមែន បើណាណាគឺមានឈ្មោះល្បីថាកលិចកលិចជាងគេ ឆ្នះជាងគេ បើមិនចឹងទេ ធ្វើឲ្យបរោះសំអុយដូចពួកយើងនេះឈួលសារនេះហើយ។ ម្យ៉ាងទៀត រៀនបោកមនុស្សមិនត្រឹមតែម្ដងទេ ធម្មតាបោកមនុស្សគឺសុទ្ធតែម្ដងហើយ ពីរដង ពីរដងហើយ បីដង ប្រកែកយ៉ាងនេះផង ពិតពិតមែនហើយ ឯងនេះគឺអស្ចារ្យ អឺទៅទៅ 哎，怎么样？这边这边啊！哎， អាយ៉ា វិធីបោកមនុស្សពិតជាម្ដង ពីរដង បីដងមែន ប៉ុន្តែខ្ញុំលែងចាញ់បោកទៀតហើយ សំទោស លោកកជាវន្ទីមែនទេ គឺខ្ញុំនេះហើយ ខ្ញុំជាមរុំការងារថ្មីនៅខាងផ្នែករដ្ឋបាល ចង់បានឯកសាររបស់លោក អូ អញ្ចឹងត្រូវតែចូលក្នុងបន្ទប់ហើយ អញ្ចឹងល្អបំផុតហើយ កន្លែងនេះថ្លង់ពេក អញ្ជើញ ត្រូវការបិទទ្វារទេ ល្អហើយ ខាងក្រៅថ្លង់ណាស់ អឺត្រូវការដោះអាវដែរទេ តាមសម្រួលចុះ ត្រូវការឈរអែមជាងទេ មិនបាច់ទេ ត្រូវការឆែកខ្លួនទេ ហេតុអីត្រូវឆែកខ្លួន ហេតុអីបានជានាងមកធ្វើការនៅទីនេះ ការពិតគឺដើម្បីអ្វី តើលក្ខខណ្ឌដ៏ល្អរបស់នាងយ៉ាងនេះ នៅលើពិភពលោកនេះមានការងារជាច្រើនកំពុងតែចាំនាងទៅធ្វើ ដូចជានៅហាងចិនធំធំ ហាងដែលមានធំធំ នៅមានការងាររាជការទៀត ហេតុអីក៏នាងត្រូវមកធ្វើជាស្រីខូចនៅទីនេះ ហេតុអីបានជានាងមកកន្លែងនេះធ្វើជាស្រីរកស៊ីធនថោកយ៉ាងនេះ ហេតុអីបានជានាងមកកន្លែងនេះធ្វើជាស្រីធនថោកទាប អាយអើយ ហេតុអីបានជាវាយខ្ញុំយ៉ាងអញ្ចឹង វាយមនុស្សដោះស្រាយបញ្ហាបានតែ អេនាងដោះសារប្រាប់ខ្ញុំសិនមក ហេតុអីបានជានាងវាយមនុស្សហ៎ អីហ្នឹងឯងសុខគេទៅ អឺនាំខាត់ពេល អាជី យ៉ាងម៉េចហើយ មនុស្សដែលនាងជួលមក ហេតុអីវាយខ្ញុំចឹង អូយយ មនុស្សដែលជួលមកអ្នកណាគេ គឺនាងនោះ នាងជាមិត្តល្អរបស់ខ្ញុំ ទើបតែរៀនចប់នៅប្រទេសអាមេរិកត្រឡប់មកវិញ ឥឡូវនេះមិន រួមការងារថ្មី ហ្នឹងហើយ មិនអញ្ចឹងស្មានតែជាអ្នកណា អើយប៊ីបងអើយ អឺអ្នកនាង អ្នកនាង អ្នកនាង មិនមែនទេ បងស្គាល់អូនយូរជាងនេះហើយ ដូចជានៅមានសម្ដីខ្លះដែលមិនទាន់បាននិយាយ។ ញ៉ាំអីអូអ I O U មិនមែនទេអអប្រហែលមួយមិនមែនទេស្អប់ណាស់បើអាក្រក់មែននេះគឺជារុនមួយយូមែនណាឬមួយក៏ឡាឡាអូនមើលណោះយកល្អយកវាចាក់សាបទុកក្នុងទូខាងលើទៅពួកយើងឡើងទៅនាងខាត់ពេលណាស់ទៅមែនហើយខ្ញុំត្រូវទូរស័ព្ទទៅឲ្យខេលីនៅវេលាមក6កន្លះទៀតអូណែនរណាគេខេលីគឺគូដណ្ដឹងរបស់ខ្ញុំនៅអាមេរិកលាក់លាក់ក៏គេស្គាល់ដែរក្រែងឆ្នាំនោះមិនអាចជួបមុខគ្នាពីរដងបានទេមកទៅខាងនោះជិះឡានតាក់ស៊ីទៅមុនណាអញ្ចឹងទៅអត់ទៅចុះបាយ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 មកមកមកបាយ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 អើឆាប់អោបចុះវិញតែបន្តិចទៀតនឹងបាយការហើយមិនកុំឆាប់បើកឡានទៅអញត្រង់លាក់នឹងវិនជាដល់ណាទៀតខ្ញុំក៏មិនដឹងដែរមិនដឹងថាប្រាប់គេទៅមានប្រតិកម្មឬក៏អត់ទេហើយមិនដឹងជាអ្នកណាបញ្ចេញយោបល់ឆែកខ្លួនទេណោះកូនស្រីរបស់តកែធំធ្វើខ្លួនឯងជាបុគ្គលិកនៅក្រុមហ៊ុនចង់ដឹងពីស្ថានភាពរបស់ក្រុមហ៊ុនទីបំផុតស្រាប់តែបានរាប់អានមិត្តប្រុសម្នាក់ហើយរឿងរ៉ាវនេះទោះជារឿងភាគមួយណាក៏ធ្លាប់ឃើញដែររឿងកុងត្រានេះឯងជាអ្នកសម្រេចចុះបានសួស្តីឡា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 សួស្តីលោកប៉ាអំបញ្ញមិញនេះម៉ៃនិយាយជាមួយប៉ារឿងកុងត្រារបស់ក្រុមហ៊ុននៅប្រទេសជប៉ុនលោកប៉ាជជែកគ្នាតាមសម្រួលចុះខ្ញុំផ្លាស់សម្លៀកពាក់សិនឡាឡាហេតុអីបានជាអូនមកពីអាមេរិកវិញស្រាប់តែខ្លាយទៅជាយ៉ាងនេះចំពោះបងឃើញបងរវល់ហើយអូនក៏រវល់ដែរឡាឡាប៉ាមានរឿងចង់និយាយជាមួយកូនរឿងអីលោកប៉ាប៉ាឮថាកូនជាមួយនឹងប្រុសម្នាក់ឈ្មោះអាជានៅក្រុមហ៊ុនស្និទ្ធស្នាលនៅគ្លីក្រាន់បើដើមឡើយកូនលាក់សាវតាក្រុមហ៊ុនដើម្បីស៊ើបមើលស្ថានភាពរបស់ក្រុមហ៊ុនប៉ាគឺយល់ស្របទាំងអស់ប៉ុន្តែល្បែងស្នេហានេះកូនត្រូវតែប្រយ័ត្នជាពិសេសទៅបានអស់អ្នកណាបងលួចស្ដាប់ពួកអូននិយាយគ្នាខ្វះសុជីវធម៌ពេកហើយសុំទោសបងចង់និយាយជាមួយអូនពីដើមមកតែគ្មានឱកាសតែបើមិននិយាយគឺមិនកើតជាមិនជាមិនមែនជាមនុស្សល្អទេតែផ្ដាបងដឹងតែពួកអូនតាក់ទងគ្នាប៉ុន្តែបងជាមនុស្សមានចរិតខ្ពង់ខ្ពស់ម្នាក់ដែរបងអាចទទួលការប្រជែងគ្នាដោយយុត្តិធម៌បងខ្លាចអូនប្រជែងនឹងបងឯងនៅដឹងរឿងអីទៀតគំនិតរបស់ជាមិនជាមិនល្អទេអាយុបានជាង10ឆ្នាំគេចូលក្នុងសង្គមងឹតចេញមកប្រឡូករួចហើយទើបទៅរៀនសូត្រលុះទុកតកែប្រែមនុស្សល្អភ្នំអាចកែបានចរិតមនុស្សពិបាកកែណាបងខ្លាចគេកេងចំណេញលើទ្រព្យសម្បត្តិរបស់អូនមិនអាចទេគេមិនស្គាល់ពីប្រវត្តិអូនទេមែនហើយបើសិនជាបងវិញក៏ធ្វើពើមិនដឹងដែរបងកុំបង្កាច់គេណាបងមើលតអូនគិតរឿងស្នេហាធ្វើឲ្យវិញអស់ហើយមិនយូរប្រហែលទេអូននឹងដឹងមុខមាត់ពិតរបស់វាមិនខានខ្ញុំជាកូនចោបមួយយ៉ាងតូចចង់ហងកោមិនអញហងខ្ពស់បានដែរអីវិញដល់ជិះតាឆេរកបងមានកាអីតាបងនៅចាំបានទេកាលនោះប្រពន្ធបងមិនតាន់ស្លាប់មានថ្ងៃមួយនោះខ្ញុំមករកបងនិយាយប្រាប់បងថាអូនមានកូនហើយចាប់បានបងថែមទៅបានដល់រកខ្ចីលុយគ្រប់កន្លែងឲ្យអូនថាអូនត្រឡប់ទៅចិត្តដីគោកវិញដើម្បីយកកូនចេញដល់ថ្ងៃនេះបងនៅមានអារម្មណ៍ថាខុសឆ្គងចំពោះអូនចំពោះរឿងនេះគឺអូនកុហកបងទេថាម៉េចកូននោះមិនជាកូនរបស់បងទេបងរឹងមាំយ៉ាងនេះបើមិនមែនជារបស់បងតែជារបស់អ្នកណាទៅការពិតអូនអត់មានយកវាចេញទេអូននឹងកើតវានៅចិនដីគោកហើយឲ្យវានៅជាមួយបងស្រីអូនគំនិតរបស់អូនបានន័យថាបងនៅមានកូនមួយផ្សេងទៀតទេវាបានទទួលការហើយឥឡូវមកដល់ហុងកុងហើយអូនអត់មានកុហកបងទេអូនកុហកបងធ្វើអីទម្លាប់របស់វាដូចបងបេះបិទបើសិនជាមិនជឿអូននាំអូនទៅមកទៅជាមួយអូនតែភាសាណាភាសាណាអាយ៉ាមិនក៏នៅកន្លែងចាននេះអូនថាវាមានកន្លែងដូចបងតើកន្លែងណាដូចបងខ្លះបងឲ្យតែភ្ញាក់ផ្អើលគឺអេសឃ្លៀឲ្យតែសប្បាយចិត្តគឺចាប់ផ្លូវហើយឲ្យតែមានតណ្ហាគឺចាប់សក់ក្បាលជាមួយនឹងបងគឺដូចគ្នាបេះបិទតែម្ដងនេះបងចង់ទៀតហើយហ៎ចង់មែនចង់ងាប់ហ៎នៅទៀតណាវាស៊ីហិលខ្លាំងជាងបងទៅទៀតរួចហើយចេះព្រុសភ្លើងទៀតតែយ៉ាងនេះហីបងយល់ថារឿងទាំងអស់នេះគឺជួនគ្នាទៅដឹងអេមានរឿងមួយគឺប្រកាសជាបងច្រឡំឲ្យទេមានរឿងទៅបងនៅចាំបានទេស៊ីជានៅមុនពេលដែលបានអាយុ3ឆ្នាំនៅមិនអាចនិយាយបានមែនហើយបងពិតជាបារម្ភនឹងវាមែនបងខ្លាចគេកើតមកភ្លាមគេជំនួសកោក្រោយមកនៅពេលដែលវាហាមាត់វាក៏ហៅបងថាលោកប៉ាច្រើនឆ្នាំយ៉ាងនេះហើយមិនក៏ជំងឺចាស់បងមិនកែប្រែទៀតសោះអញ្ចឹងមែនហើយពីដើមរហូតមកគឺអញ្ចឹង វាហៅបងថាប៉ាលើកទី1បងគឺសប្បាយចិត្តឡើងចង់ឈួតក្រោយមកឲ្យតែវានិយាយអសរពីនេះបងគឺមិនស្រួលខ្លួនទាំងមូលគឺដូចជាមានជំងឺឈួតជ្រុករើឡើងយ៉ាងអញ្ចឹងមែនហើយហើយនេះហើយស៊ីជាដល់ពេលនេះស្រាប់តែហៅបងថាលោកប៉ាអូនអត់កុហកបងទេវាគឺពិតជាដូចគ្នាជាមួយបងដែរយ៉ាងនេះមែនទេតើវាឈ្មោះដែរវាឈ្មោះឈុយបញ្ជីងអេជួយវាមកហើយឆាប់លាក់ខ្លួនសិតទៅលឿនឡើងបានបានបានមកមកមកស្អុយដែរពិតជាអាចស៊ីហើយយ៉ាងនេះមែនអីយ៉ាមិនមែនទេដឹងស៊ីតើហ៊ូស្អុយហើយក៏មានតណ្ហាឡើងយ៉ាងនេះដែរមានមនុស្សហ៎ណែណែគ្មានដល់ទេធ្វើអីបងមិនហ៊ានជួបនឹងកូនបងទេកូនប្រុសនេះគឺជាពុករបស់ឯងហើយត្រូវជាប៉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 ា ពិតជាកូនជួបគ្នាមែនណោះកូនមានពងប៉ាប៉ាហៅថាពុកទៅបានហើយលោកពងហៅថែប្រមាណម៉ាត់ទៀតតែលោកពងឆ្លាតហើយថាជួបគ្នាប្រមាណឆ្នាំហើយពុកជូនឯងមកខ្សែណានេះនេះខ្សែមាសមិនមែនទេមែនទេឲ្យតែខ្សែពិសេសមួយសរសៃពាក់ទៅគឺបានដែរក្អូបណាពិតមែនណាយកអីមកធ្វើដែរទៅយកសក់ក្បាលរបស់ពុកនឹងណាអរគុណអរគុណពុកអើយអើយកុំនិយាយចឹងកុំនិយាយចឹងអីថ្ងៃនេះកូនអត់មានអីជូនលោកពុកទេនៅលើភ្នំទាំងមូលមានតែតៅហ៊ូស្អុយម្ដងប៉ុណ្ណោះទុកថាចំនួនជួបគ្នាទៅចុះមិនបាច់ទេមិនបាច់ទេកូនស៊ីខ្លួនឯងទៅលោកពុកពុកដាច់ខាតកូនធ្វើឲ្យកំណត់របស់កូនខអីសោះបាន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 ម៉ាម៉ាអើយស្អែកនេះទៅយកលុយនៅក្រុមហ៊ុនរបស់ខ្ញុំចុះអេលោកពុកពុកស្រាំជន់ហើយមិនមែនទេមិនមែនទេអូយទឹកពុកពុកបន្តិចមកមាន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 អរគុណអរគុណគុណលោកពុកពុកបានធូរបន្តិចទេបានធូរហើយ លោកប៉ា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 អើមានកាអីមកខាងនេះមកផ្លែនមកអើយមានកាអីទៅកុំអាលូតអីលោកប៉ាវាពិតជាប្អូនប្រុសរបស់ខ្ញុំមែនទេលោកប៉ាពិតមែនហើយវាសុំបីតែឈួតជ្រុងម្ដងម្ដងក៏ដូចប៉ាដែរទៅនឹងឯងខ្លែងខ្លាយបានដែរមិនមែនទេជាង20ឆ្នាំមកហើយគឺមិនដែលជួបមុខគ្នាសោះស្រាប់តែមានប្អូនប្រុសម្នាក់ចេញមកក្នុងចិត្តកូនដូចជាមានអារម្មណ៍ចម្លែកខ្លាំងណាស់មានអីចម្លែកទៅប៉ាមិនមែនជាអ្នកមានឯណាបើសិនជាប៉ាអ្នកមានប្រហែលជាវាចង់បោកចូលលុយរបស់ប៉ាគ្មានភ័ស្តុតាងសំអាងលើកលែងតែស្អីគេ លើកលែងតែប្រើវិធីចាស់កម្រិលជាងគេបង្ហូរឈាមពិនិត្យមើលទៅបង្ហូរឈាមមិនសូវល្អទេដឹងយ៉ាងនេះគឺអាចធ្វើឲ្យវារបួសចិត្តបានណាអាយ៉ាហេតុអីត្រូវធ្វើឲ្យគេដឹងរមជួបាយគេត្រូវរបួសបន្តិចទៅយកឈាមរបស់គេជាមួយនឹងដំណក់ឈាមរបស់ប៉ាលាយចូលគ្នាឲ្យទៅផ្សំគ្នាទៅគឺដឹងហើយអឺផ្លែលឹកមកពីស្រុកណាក៏បេះគូចេះតែកវីលហ៊ុនណែលោកប៉ាលោកប៉ាទៅខាត់វាកុំឲ្យវាកម្រើកអីកូនប្រុសមេកែក្នុងរូបភ្នែករបស់កូននឹងមានរូបភ្នែកពណ៌មាសមួយសរសៃណានោះជាស្អីទៅនោះបានន័យថាអាយុវែងជារូបសរសៃវែងសរសៃវែងស្អីទៅបានន័យថាត្រូវទៅដកវាចោលទៅអាយុវែងណាពិតមែនណាកុំកម្រើកកុំកម្រើកចាំប៉ាជួយដកឲ្យណាហើយមានសត្វក្លាតអាយ៉ាយោលប៉ាមានរឿងអីអត់មានរឿងទេមានរឿងទេអាយ៉ាអូយអូយប៉ាយ៉ាងមិនទៅហើយណាលប៉ាទូរបស់នេះនៅខាងក្រៅធ្វើអីអើយប្រួយសំលុះពពកនឹងគេប្រើតែងលំអខ្លួនហ្នឹងពិតមែនណាមែនហើយមានន័យគ្រាន់បើមានន័យគ្រាន់បើយ៉ាយ៉ាយ៉ាលប៉ាលប៉ាលប៉ាមិនអីទេលបងលបងដាក់របស់នេះនៅខាងក្រៅតែលំអខ្លួនមានន័យខ្លាំងណាស់ទេទេឯងដាក់មុនចុះហេលបងដាក់មុនទៅអេឯងដាក់មុនទៅឯងដាក់មុនទៅលបងដាក់មុនទៅលបងដាក់មុនទៅឯងដាក់មុនទៅឯងដាក់មុនទៅអឺលបងអញ្ជើញមុនណែណែណែកញ្ចក់ដៃរបស់ឯងវៃសម្បើមណាទុកឲ្យបងជាអ្នកកាត់ចោលទៅអឺមិនឲ្យកាត់ទេមិនមែនរបស់ខ្ញុំទេហេយ៉ាយ៉ាមែនរបស់ខ្ញុំបងមិនមែនរបស់ប៉ាដែរហើយខ្ញុំក៏មិនដែរអើយអើយគឺរបស់ខ្ញុំទេខ្ញុំទៅទៅចូលមកហេតុអីបានឆ្អែតកាត់កញ្ចក់ដៃរបស់ខ្ញុំតើមានបន្ទប់កាត់កញ្ចក់ដៃដែរទេអើយអើយតើគេជាណាទៅគេជាពួកម៉ារបស់បងឯងខ្លាចក្លាតមែនទេប៉ុន្មានហើយឯងដឹងបងខ្លាចអីទេខ្លាចអីទៅបងខ្លាចសត្វរុយមានរុយមួយនៅកន្លែងនោះដេញកាប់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 អើយលប៉ាកាប់សត្វរុយលប៉ាកាប់ទៅអើយអើយកាប់ទៅអើយអើយលប៉ាអើយខ្សែភ្លើងនៅខាងនោះហ៎ខ្សែភ្លើងនៅខាងនោះហ្នឹងហើយជប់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 សិនអីយ៉ាហេងាប់បាត់ទៅហើយអើយអាបងអើយឯងហូរឈាមច្រើនណាស់ពិតមែនហើយអូយឈឺណាស់អើយយកកសែងលាងឲ្យស្អាតសិនអើយអើយណែមិនអាចកាត់របស់ខ្ញុំបានទេណាអើយណែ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 ឯងចាក់ដៃអីទៅអាយ៉ាពិតជារលាយចូលគ្នាមែនមែនហើយប៉ាបាននិយាយមុនហើយថាជាកូនរបស់ប៉ានៅសុកសុកបង្ហូរឈាមគ្នាស្អីបើឲ្យគេដឹងទៅអាក្រក់យ៉ាងណាអាយ៉ារឿងនេះអាក្រក់មកពីកូនប្រយ័ត្នខ្លាំងពេកលោកប៉ាតើឲ្យកូនទៅសងគុណប្អូនប្រុសយ៉ាងម៉េចទៅថ្ងៃក្រោយល្អនៅវាបន្តិចទៅពើសងហើយអើបងប្រុសបងមានការងារឲ្យធ្វើចង់មកហូរឈាមពិនិត្យមើលខ្ញុំម៉ែសំណាងដែរដែលខ្ញុំបានរៀបចំតាំងពីមុនមកមើលខ្ញុំគឺឈាមសេរីអូជាមួយនឹងឈាមស្អីក៏អាចលាយចូលគ្នាបានដែរអបងអឺបងប្រុសបងប្រុសឯងមិនអីទេហ៎មិនអីទេបាត់ថ្នាំអូខេទៅបានធូរច្រើនណាស់អញ្ចឹងជាការល្អហើយខាងនេះឈ្មោះថាសមុទ្រស្ដេចចៅជាចាងបាខាងរដ្ឋបាលរបស់ពួកបងឬថាឯងរកការងារឯងធ្វើបានផងស្អីទៅបង្ហាញខ្លួនទៅទៅធ្វើប្រធាននាយកមិនមែនទេមកនេះគេថាបងប្រុសបយថ្ងៃនេះមកធ្វើការឥឡូវមក6ហើយមិនក៏មិនឃើញអញ្ចឹងគឺទៅស្លៀកពាក់ឲ្យសង្ហាបន្តិចទៅមកណាលោកបងឯងទុកថាបងប្រុសទៅបើមិនមែនជាវាទេខ្ញុំដឹងថាពួកបងប្រកាសជាយល់ថាសំខាន់ណាស់ពីព្រោះពន្លឺភ្នែករបស់បងក្បានបងហើយមើលស្អីអាខ្មោចអាម៉ាំឈរធ្វើស្អីទៀតឆាប់តែទៅអត់ដឹងដែរណែតើគេម្នាក់នោះមកធ្វើស្អីទៅណោះមិនដឹងទេឆ្ងល់ដែរហ្នឹងនៅខាងក្នុងយូរណាស់ហើយតើគេមកធ្វើការអីដែរនេះមើលតរីគេនឹងធ្វើអីបានទៅខ្ញុំដូចជាមិនជឿសោះហើយមិនដឹងធ្វើអីតើធ្វើអីកើតទៅណោះរីចឹងទៅធ្វើអីកើត ក្បាលទេណោះគ្នាធ្វើការមែនទេទៅធ្វើការទៅនេះដើរប្រយ័ត្នតិចមើលអ្នកស្រីខ្ញុំមានដំណឹងល្អដំណឹងអាក្រក់មួយតើអ្នកស្រីអាចស្ដាប់ដំណឹងណាមុនគេស្ដាប់អាល្អមុនមានពីពីងឈ្មោះមកក្បាលនៅលើតុរបស់នេះតុថាល្អដែរអីពីពីងឈ្មោះអត់មានពឹសទេចុះដំណឹងអាក្រក់វិញមានពីពីងញីចូលក្នុងអាតំណរបស់មែនអីអីណាណាអូយអត់មានអាតំណផងខ្ញុំនឹងជួយនឹងទៅមើលកុនណាឯងមើលមើលស្រីម្នាក់នោះយ៉ាងម៉េចទៅហើយនេះមានជំងឺឈួតជ្រូកណែខ្ញុំត្រូវការបត់ជើងតូចបន្តិចខាងនោះមានបង្គន់ខាងណោះណែ លបងថានៅលើទ្វារមង្គលអក្សរអង់គ្លេសណាវែងគឺបន្ទប់ប្រុសណាខ្លីគឺបន្ទប់ស្រីមែនទេមើលហើយខ្ញុំឡើងទៅមើលចុះណែឯងវាស់ខ្លួនឯងមើលបន្តិចទៅមើលខាងនេះវែងបន្តិចអញ្ចឹងចូលទៅប្រុសម្នាក់នោះចូលទៅហើយថាអ្នកណានៅខាងក្នុងដែរទេបានណាណាអូណែឯងចង់ធ្វើអីចុះបង្គន់នេះជាបង្គន់ស្រីខ្ញុំប្តឹងប៉ូលីសឲ្យចាប់ឯងបានណាខ្ញុំជាមនុស្សខ្ទើយទេមនុស្សខ្ទើយមនុស្សខ្ទើយក៏អាចចូលបង្គន់ស្រីបានដែរចេញទៅឆាប់ចេញទៅអត់មានច្រឡំទេដឹងខ្ញុំតាំងពីតូចដល់ធំមង្គលស្រីមង្គលប្រុសចូលបានទាំងអស់មិនដែលអ្នកណាថាខ្ញុំទេកុំចិត្តចង្អៀតយ៉ាងនេះពេកប្រុសនិងស្រីមិនដូចគ្នាទេឬហ៎ដូចគ្នាស្អីបង្គន់ប្រុសគឺមានកន្លែងបត់ជើងទៅកន្លែងអត់មានទេកុំកុហកខ្ញុំមង្គលប្រុសមានកន្លែងបត់ជើងតូចម៉ែឯងបង្រៀនឲ្យនៅធ្វើពើទៀតនៅកន្លែងបង្គន់ប្រុសអត់មានកន្លែងបត់ជើងតូចទេមែនណាអត់មានមែនចង្រៃបានមកតាមខ្ញុំមកចូលមកមើលទៅនេះជាស្អីមែនហើយមិនក៏តម្រៀបជួគ្នាអញ្ចឹងនេះនេះនេះអីនាងចូលមកធ្វើអីហ្នឹងមនុស្សខ្ទើយហ្នឹងហើយមិញនេះចូលក្នុងមង្គលស្រីហើយថាមិនដឹងជាស្អីទេថាគ្មានកន្លែងបត់ជើងតូចហេតុនេះហើយទៅខ្ញុំនាំគេមកមើលតែកន្លែងបត់ជើងតូចមានឬក៏មិនមានយ៉ាងអញ្ចឹងខ្ញុំជូននំសិនណែអីធ្វើស្អីនេះខ្ញុំមើលទៅនាងគូបង្រៀនឲ្យពួកខ្ញុំបត់ជើងតូចយ៉ាងម៉េចហើយខ្ញុំមើលទៅគឺមិនដូចគ្នាទេមើលស្អីហ្នឹងចាប់ទៅចាប់ទៅចាប់ទៅនាងមិនអីទេអីទេអេអរុសស្រីអីបត់ជើងរួចហើយនៅស្រួលខ្លួនណាឯងមិនអីទេត្រូវគេទាត់ទៅហើយគាត់នៅកន្លែងណារឿងអីត្រូវប្រាប់ឯងគឺនៅកន្លែងនេះមែនទេអីអើយតែមិនក៏ឯងដឹងគឺខ្ញុំទេតាអើយចឹងហើយណែណែត្រីឆ្លាតសមកហើយណែណែត្រីឆ្លាតសចូលក្នុងបន្ទប់ស្រីជាថាខ្ញុំអាចហៅមនុស្សម្នាចូលទៅបានទេជឿទេខ្ញុំភ្នាល់ជាមួយឯងបើសិនជាវានៅខាងក្នុងហួសពី15វិនាទីគឺ1សង2ហើយ4 30វិនាទីគឺ1សង1បើហួសពី45វិនាទីគឺ1សង2 1សង4ណាអាបើសិនជាគេចេញមកវិញដល់អត់មានរឿងអីទេគឺ1សង100អាធៀវទេធ្វើគេហ្នឹងដោះស្រាយអត់មានក្រដាសអនាម័យឆាប់ទៅជួយយកខ្ញុំនៅក្នុងបន្ទប់ដែលឯងចូលទៅបាញ់មិញអមាញ់មិញខ្ញុំចូលទៅទើបដឹងថាបង្គន់ស្រីទេខ្ញុំដឹងបង្គន់ប្រុសសុទ្ធតែអត់មានក្រដាសអនាម័យមានតែបង្គន់ស្រីទេទើបមាននេះគឺជារឿងមួយដែលអត់មានចូលបាយទេឆាប់ទៅយកទៅទៅទៅមែនទេក្តីបងប្រុសរបស់ឯងឯងក្តោបក្តាប់វាទាំងអស់ឆាប់ទៅទៅអត់បញ្ហាទេចាក់15វិនាទីខ្ញុំចាក់45វិនាទីចាក់នឹងខ្ញុំចាក់45ខ្ញុំចាក់1នាទី100ដុល្លារធ្វើធ្វើនេះកំពុងតែភ្នាល់ថាកូនប្រុសរបស់ខ្ញុំគុណភ្លេចបានយូរប៉ុណ្ណាដឹងទេអត់មានច្រឡំទេដឹងលេខកូនខ្ញុំយ៉ាងនេះហ៎លោកកុំមាត់ភ្នាល់ឬមិនភ្នាល់បើសិនជាមិនភ្នាល់ទេកុំក៏ហំឲ្យសោះភ្នាល់ភ្នាល់ភ្នាល់បើសិនជាភ្នាល់ចាក់ភ្លាមទៅខ្ញុំប្រកាសជាភ្នាល់ថាកូនខ្ញុំអត់មានរឿងអ្វីទេ10ដុល្លារណែឯងធ្វើស្អីខ្ញុំចូលប្រគុណណាដឹងថានេះជាប្រគុណស្រីទេប្រយ័ត្នខ្ញុំប្តឹងប៉ូលីសឲ្យចាប់ឯងណាខ្ញុំជាមនុស្សខ្ទើយទេណែឯងដឹងថាក្នុងមួយឆ្នាំខ្ញុំរករឿងមនុស្សបន្លំធ្វើជាខ្ទើយចូលប្រគុណស្រីស្លាប់អស់ប្រហែល100នាក់ទេអេឈប់លេងទៅក្រោកឡើងមកហើយមិនមិនប្រតិដឹងមិនកឆាប់ស្លាប់យ៉ាងនេះណោះអើយអើយបេះដូងលេខដើរតែហើយស្លាប់ហើយម្ដងនេះពិតជាស្លាប់មែនហើយគ្មានតាក់ទងនឹងខ្ញុំទេគឺឯងចូលមកបោកក្បាលតែនឹងជជែកឲ្យខ្លួនឯងចាប់ខ្ញុំជួយចម្លងអាចចុះដុតกระดาษប្រាក់ឲ្យឯងបានច្រើនតិចឯងក៏មករកខ្ញុំវិញដាច់ខាត់ក៏មករកខ្ញុំឲ្យសោះណាគ្មានតាក់ទងជាមួយខ្ញុំទេមិនបានទេត្រូវតែសារភាពជូនលោកខ្ញុំសារភាពថាខ្ញុំមិនអាចឲ្យអ្នកដទៃដឹងថាខ្ញុំសម្លាប់នោះទេមានកាយនាងអត់ឃើញខាងក្នុងមានមនុស្សទេហ៎អ្នកណាឯងថាអ្នកណាគេអត់ទេខ្ញុំគ្មានឃើញអីទេអត់មានមនុស្សណាអេអត់ឃើញមនុស្សនៅអើយអេអត់មានឃើញមនុស្សនៅខាងក្នុងទេអត់ទេ អត់មានរឿងកើតឡើងទេខ្ញុំបាត់ជើងតូចបានស្រួលណាស់នៅខាងក្នុងអត់មានកណ្ដាលអនាម័យទេអូយចុះកណ្ដាលនេះខ្ញុំរើបានពីធុងសម្រាមកុំព្រួយអីខ្ញុំធ្វើស្ងួតហើយអេអរគុណហើយអរគុណហើយអរគុណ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 ឲ្យលុយមកឲ្យផ្លោតបានទៅមើលនេះណាយកចាក់1000ពីអង្កលតាំងពីដំបូងមកម្លេះមិនអាចទៅយ៉ាងនេះទេកុំបកែកឲ្យយកលុយចេញមកសងយើងភ្លាមមកអីកុំធ្វើបែបដានលុយឈួតអីអីអាជីគឺគេហើយគឺគេទៀតហើយមនុស្សអត់គេខ្មាស់ម្នាក់នេះកាលពីព្រឹកមិញចូលក្នុងបង្គន់ស្រីរួចហើយថាបង្គន់ប្រុសគ្មានកន្លែងបាត់ជើងតូចពួកគេមកហើយសុំជ័យអង្គុយអឺចាំបងណែនាំឲ្យស្គាល់ខាងនេះគឺប្អូនប្រុសរបស់បងឈ្មោះថាឈួយវិនជីងថ្ងៃនេះទើបតែមកធ្វើការថ្ងៃទី1ជាអ្នកជំនួយរបស់ក្រុមហ៊ុនគឺប្អូននៅក្នុងក្រុមហ៊ុនណាទាំងអស់គ្នាជាមករួមការងារតាខ្ញុំឈ្មោះលលនេះជាមិត្តស្រីខ្ញុំបានណាណាអេស្អីគេស្អីម្លេះអាជីអូននៅខាងលើឃើញខោអាវមួយសម្រាប់សំនឹងបងស្លៀកណាតោះឡើងទៅជាមួយអូនទៅតែមើលតិចទៅណាប្រសាណាបងមកវិញឥឡូវហើយណែលលណែលប្រឡាំលោកក្បាច់គុណណែមិនក៏មានក្បាច់គុណមួយយ៉ាងឈ្មោះថាជំងឺអេដដែរមាននិយាយស្អីជំងឺអេដស្អីខ្ញុំអត់មានទេនាងកុំនិយាយប្រៀបណាខ្ញុំអត់មានទេណាបាច់ញាប់អើទេខ្ញុំអត់មានញាប់អើទេខ្ញុំអត់មានជំងឺអេដទេខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំពិតជាអត់មានមែនខ្ញុំខ្ញុំអត់មានទេមិនបានតែឯងយំមកពីឯងនាងក៏ប្រាប់អ្នកដទៃខ្ញុំសូមបងនាងក៏ប្រាប់អ្នកដទៃណានាងដឹងហើយនាងដឹងហើយថាខ្ញុំជាមនុស្សផ្ទៃកើប៉ុណ្ណាខ្ញុំគឺជាលេខ1001នៃចិន1001ស្អីទៅគឺអ្នកមានជំងឺអេដពី1001ដែរខ្ញុំប្រាប់នាងទៅចូលខ្ញុំគឺព្រោះតែមានជំងឺអេដឲ្យទៅធ្វើជាមនុស្សខ្ទៃមែនទេមានគេទឹកមកអាចឆ្លងបានដែរមានគេទឹកឆ្លងកាងអាចឆ្លងបានដែរខ្ញុំអាចអង្គុយនៅលើកៅអីមួយក៏អាចទូបានដែរបានតែគេអ្នកមានជំងឺអេដអង្គុយរួចហើយខ្ញុំនឹងអង្គុយលើជើងអង្គុយអង្គុយទៅអង្គុយទៅបាទផាក់ទៅផាក់ទៀតទៅផាក់ទៅផាក់នាងផាក់កែរបស់ខ្ញុំខ្ញុំចង់ខំនាងហេតុអីឯងចង់ខំខ្ញុំនាងមើលងាយខ្ញុំអត់មានទេខ្ញុំអត់មានមើលងាយឯងទេឯងមើលកែភ្នែកខ្ញុំទៅគឺស្មោះត្រង់ណាស់សម្លេងរបស់នាងប្រមាណខ្ញុំណាឯងស្ដាប់ទៅសម្លេងរបស់ខ្ញុំគឺទន់ភ្លន់យ៉ាងណាអមមិញនាងព្រោះទឹកដាក់ខ្ញុំខ្ញុំខ្ញុំគ្មានចេតនាទេខ្ញុំជូតឲ្យឯងវិញខ្ញុំជួយជូតឲ្យខ្ញុំជួយជូតឲ្យអរគុណនាងមានដឹងទេការពិតនាងជាមនុស្សស្រីគឺជាស្រីម្នាក់ដែលល្អនឹងខ្ញុំជាងគេទន់ភ្លន់ជាងគេអាណិតខ្ញុំជាងគេក្នុងចំណោមស្រីដែលខ្ញុំបានជួបពេលណាទៅគិតលុយអរគុណអើយម៉ែអើយមើលស្អីសុំទោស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 មានរឿងណាយ៉ាងម៉េចហើយណាគេនោះមានជំងឺអេដអើនេះស្ដាប់ពីកន្លែងណាមកអេមនុស្សនាងឯងនេះនិយាយស្ដីមិនគ្មានការអប់រំចឹងគេជាមនុស្សមានជំងឺអេដទី1001នៅចិនដីគោកណាអេនាងដឹងពីអ្នកណានិយាយគេនិយាយខ្លួនឯងបើទោះជាខ្ញុំមានជំងឺអេដក៏ខ្ញុំមិននិយាយប្រាប់នាងដែរនាងប្រើខួរក្បាលចឹងតិចទៅគេមានជំងឺអេដមួយក្បាលទៀតផងប៉ុន្មានណាយកចេញមើលបងមិនមែនចង់មើលទេមែនទេមានស្អីដែលមិនអាចឲ្យគេមើលបាននោះបងមិនណែឲ្យបងមើលចុះនេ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 ះឯងមានប្រតិកម្មខ្លាំងពេកហើយគេថែមទាំងបានថាខ្ញុំមកសើទៀតផងហេខ្ញុំញ៉ាំរបស់នេះឆ្ងាញ់ជាងថើមនាងទៅទៀតនាងកុំស្មានថានាងខ្លួនឯងជាចេញមែនតើណាអញក៏ខ្វក់យ៉ាងនេះឆាប់ចូលក្នុងគុណសម្អាតតិចទៅទៅឆាប់ឡើងទៅណែខ្ញុំមានរឿងចង់និយាយជាមួយនាងមិនស្ដាប់តាមតានាងចុះឯងនេះចង់យ៉ាងម៉េចទៀតហ่ะអមាញ់មិញនេះខ្ញុំចូលទៅប្រគុណខាងស្រីធ្វើឲ្យតយោតឹងខូចអស់ហើយឥឡូវនេះចូលទៅគឺដូចជាអាងថែតឹងចឹងហេត្រូវការកណោស្រ័យស្រង់ទេឯងជាណាណាយើងជា ឪពុករបស់ឯងអើយចាអើយឪពុករបស់យើងគឺជាកបីម្ដាយរបស់ខ្ញុំគឺឃ្លោកធំហើយបើសិនជាឯងទទួលស្គាល់ប្អូនដែរខ្ញុំនឹងជម្រាបបញ្ជីជាមួយឯងជម្រាបបញ្ជីឲ្យច្បាស់អើពុករបស់នេះឆ្កល់ប្រុសរបស់យើងឲ្យម្ដាយរបស់ប្រមាណអ្នកបើសិនជាឯងហ៊ាននិយាយប្តីផ្ដាយើងនឹងដេញឯងចេញពីផ្ទះដេញចេញពីផ្ទះហើយអើអេចូលផ្ទះឃើញអាប្អូនវិសតែបន្តិចទៀតកាប់ដាច់ក្បាលបងទៅហើយខ្ញុំកំពុងតែសម្ដែងឲ្យជាមួយនឹងលោកប៉ាឥឡូវកំពុងតែសម្ដែងបានត្រេកអាបងល្អបំផុតបងប្រុសផ្លាស់ហើយសម្ដែងឈុនលើកក្រែជាមួយនឹងខ្ញុំលេបទៅអេជប់សិនបងប្រុសជប់សិនថ្ងៃនេះលេងតែនៅពោជនីឋានធ្វើឲ្យបានណាខាងខ្លាំងណាស់ថាឯងផោមស្អុយនិយាយប្រមាណម៉ាត់ប្រាប់បងឲ្យតាក់ទងគ្នាឲ្យបានល្អឡើងវិញទៅដឹងទេអាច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 ារឿងនេះពិតមែនហើយពិតជាពិតមែនហើយតើឲ្យខ្ញុំធ្វើយ៉ាងណាបានទៅល្អទៅអើល្អណាស់ស្អែកនេះនាងបុនខួបកំណើនិយាយមកមិនថាសុំទោសតាមតែនាងចាត់ចែងទៅចើតើបានទេអាយ៉ាបោកប្រជ្រុលពេកហើយធ្វើបាបអូនប្អូនឯងពេកហើយអាយ៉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 ាអៃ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 ងើដល់បែរដល់កុំដងខ្លីអីធ្វើអីក៏ត្រូវតែធ្វើដែរអូនក្បាលត្រូវតែអូនក្បាលទៅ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 អៃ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 អើយអើយអើយចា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 អឺបើបងខ្ញុំឡើងវិលមុខណាតាហើយអើយជប់សិនខ្ញុំបើកឡើងនឹងគេទៅលេងបាល់ហើយលេងបាល់រួចហើយចាំទៅបានទេអាយ៉ាអាយ៉ាមើលទៅវានិយាយគឺត្រង់ណាស់แล้วបំផុតគឺឲ្យបន្ទាត់វាមួយវាស់មើលប្រាជ្ញារបស់វាការពិតល្ងងឬមួយក៏ឆ្កួតណែហេតុអីក៏លួចញ៉ាំអញ្ចឹងតែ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 ណែសម្ពត់ខ្ញុំគឺ19700ដុល្លារណាបើសិនជាអ្នកណាថាមិនស្អាតនោះខ្ញុំនឹងច្បាច់កគេឲ្យខ្លាចទៅជាតូចដូចចង្កេះអញ្ចឹងអូនចង់ស្ដាប់សម្ដីពិតឬស្ដាប់សម្ដីមិនពិតស្ដាប់សម្ដីទឹកខ្មុំអឺស្អាតណាចុះសម្ដីមិនពិតស្អាតមែនតើអញ្ចឹងក្រាត់បានបន្តិចអញ្ចឹងបានជាតាក់មិនល្អរបស់ខ្ញុំបានតែយ៉ាប់ការកលាប់ច្រើនយ៉ាងនេះស្អាតណាស់តែប្រកាសហើយ128តឹងគឺខេលីមិត្តប្រុសរបស់ខ្ញុំឲ្យខ្ញុំទេគេនេះរ៉ូមែនទិកណាស់ណាមួយគេស្រឡាញ់ខ្ញុំទៀតផងណាឯងល្អហើយមិត្តប្រុសឯងនឹងចាំថ្ងៃបុណ្យកំណើតឯងបានកាលពីមុនគេបានមកពីញូវយ៉កមកលេងនឹងខ្ញុំទៀតផងអាប្រកាសជាខេលីហើយបើសិនជាអូនពេញចិត្តថ្ងៃក្រោយបងទាញជូនសួស្តីរីរាយថ្ងៃបុណ្យកំណើតគឺឯងទេអាជីងឯងធ្វើអីហ្នឹងគឺបងហៅគេមកហ៎បងហៅគេមកសុំទោសអូនទេខ្ញុំមិនទាន់ជម្រាបបញ្ជីជាមួយគេទេបានណាចូលមកណែធ្វើស្អីហ្នឹងមកច្បាប់នៅក្នុងផុបមែនទេមិនមែនទេខ្ញុំលេងបាល់ចាប់ប្រទះនឹងភ្លៀងធ្លាក់ក៏ធ្លាក់ទៅក្នុងលូទឹកស្អុយទៅសូមជួយអស់នេះផងណែណែចូលទៅផ្លាស់កៅអៅសិនទៅបានខ្ញុំចូលទៅផ្លាស់កៅអៅសិនចឹងបានហើយគេមានចិត្តស្មោះមែនណាអាឡូខេនលីណែណែរីរាយថ្ងៃគូកំណើតអរគុណមិនក៏យប់យ៉ាងនេះទៅទូរស័ព្ទឲ្យអូនបងនៅហុងកុងមែនទេគឺបងនៅញូវយ៉កកលាប់សស្អាតមែនកលាប់សហឹមអាបងមានរឿងមួយចង់និយាយប្រាប់អូនមានការអីនិយាយមកពួកយើងបែកគ្នាយូរយ៉ាងនេះហើយបងឥឡូវមានមិត្តស្រីផ្សេងទៀតហើយមែនទេប្រសើរណាស់អូនកុំអាចច្រឡំខំពេកបងចង់ចែកផ្លេចគ្នាជាមួយអូនអើយយោបល់នេះល្អណាស់ល្អមែនខេលីអាអូនពិតជាស្រឡាញ់បងមែនអូនប្រកាសជាយល់ស្របតាមបងអូនមិនអីទេអូនប្រកាសជាសប្បាយចិត្តណាស់អូនយ៉ាងម៉េចហើយណាបងត្រូវឆាប់មកវិញណាបងមិនទៅវិញទេខែក្រោយនេះបងត្រូវរៀបការជាមួយនាងហើយឬក៏អូនទៅញូវយ៉ាស់ទៅអើយអើអស់ចាំណាអូនពិតជាទៅមែនទេបងមានការប៉ុណ្ណឹងសិនណាមិនអីទេលើគេថាអាទិត្យក្រោយនេះញូវយ៉កនឹងមានការរញ្ជួយផែនដីបងប្រយ័ត្នបន្តិចណាម្យ៉ាងទៀតពេលដែលឆ្លងផ្លូវមើលឡានផងប៉ុណ្ណឹងចាបាយបាយគេថាមកខ្ញុំឈឺណាស់ខ្ញុំតែខ្លួនតិចសិនអើសប្បាយចិត្តសប្បាយចិត្តសប្បាយចិត្តណាស់មិនក៏ញូវយ៉កឯងមានជួយដីកាណា មិនជា ជាងមនុស្សស្រីទៀតនោះមិនពិតទេគឺមានមួយកំណរមករំហើយបោះមិនឲ្យអូនជក់បារីអូនត្រូវតែជក់អូនត្រូវតែជក់ម្ដងពីដើមទៀតផងហើយឯងធ្វើស្អីខ្ញុំខំប្រឹងព្យាយាមហើយអត់មានប្លង់ដល់នាងទេមែនទេតាមតែនាងធ្វើយ៉ាងម៉េចធ្វើទៅបានណាយ៉ាងម៉េចហើយនឹងមានអីនឹងបងប្រុសឯងធ្វើអីនឹងឯងឆ្លោះគ្នានាងអត់មានទេមានស្ទាបឯងហ៎អត់ទេអញ្ចឹងល្អហើយទាំងពីរនាក់ក៏អត់មានខាត់បងដែរណែអ្នកទាំងពីរកំពុងនិយាយអីហ្នឹងបានណាមានរឿងអីហ៎ចាំបាច់មានរឿងអីកាត់ឡើងឡាឡាបានហើយឈប់យំទៅខេនលីគេលែងត្រូវការខ្ញុំទៀតហើយមែនហើយការរបស់ខ្ញុំយកមកហើយនៅថាម៉េចការគឺឯងជូនទេប៉ុន្មានហើយថ្ងៃនេះគឺថ្ងៃ23ខែ1ជួង128ទៅខ្ញុំបានលក់ទ្រព្យសម្បត្តិទាំងអស់ហើយអត់មានលុយជិះឡានតាស៊ីហេតុនេះហើយទើបដើរមកទើបត្រូវទៀតដីអរគុណហើយអើខ្ញុំសុំទោសជប់យំទៅខ្ញុំសុំទោសណែខ្ញុំសុំទោសបានណាខេនលីចែកផ្លូវគ្នាជាមួយឯងនេះគឺជាការខាត់បងរបស់គេមែនហើយពួកយើងញ៉ាំបាយយប់នេះរួចហើយទៅលេងឌីស្កូសប្បាយម្ដងតែយកបងល្អប៉ុន្តែបងប្រុសខោអាវរបស់បងចាស់កំណត់ពេកហើយខ្ញុំយកមួយសម្រាប់ផ្សេងជូនបងអើមកស្លៀកមួយកំផ្លែរបស់ខ្ញុំនេះទៅណែខោអាវរបស់ឯងមិនក៏តាក់ទាញគេយ៉ាងនេះអត់ទេអត់ទេទេបងមិននិយាយច្រើនទេខ្ញុំជួយជូតឲ្យបងបន្តិចបានហើយបានហើយមិនបាច់ជូតទេរត់តែជូតរត់តែប្រឡាក់ទេហើយបានហើយយប់នេះផឹកអីគាត់សាំតាពាំងបាយជូនមកគាត់សាំប៉ាញ់មកខ្ញុំជាអ្នកចេញលុយកុំអីតួមកចេញវិញគាត់សាំប៉ាញ់មកមិនអីទេខ្ញុំទូរស័ព្ទហៅលោកប៉ាមកបន្តិចទៀតគាត់ចេញលុយហ៎លើលើពួកយើងឡើងរត់មកខ្ញុំថាពួកយើងកម្លាំងរត់ដែរទេអង្គុយជែកគ្នាលេងមិនរត់តែល្អទេខ្ញុំអត់សុខណាស់កំដរខ្ញុំតិចទេបើសិនជានាងពេញចិត្តហើយចុះ哪里来的骆驼哥呀？撒的好马嘿呦嘿，哪里来的骆驼？ ល្អយ៉ាងនេះពួកយើងទាំងអង្គុយជជែកគ្នាលេងវិញទៅល្អជាងភ្លាមភ្លាមនេះស្រាចង់រាំវិញកុំអីភ្លាមភ្លាមនេះខ្ញុំចង់ជជែកគ្នាលេងវិញបាទដាក់ទៅការពិតរឿងលបាយរាំលេងនេះគឺមិនមែនមួយថ្ងៃមួយម៉ោងនោះក៏ធ្លាប់ឆ្លងកាត់ការវឹកហាត់អស់រាប់ខែរាប់ឆ្នាំចំណាយអស់ញើសឈាមរួមទាំងស្មារតីមិនចុះញោមទើបដូចសប្តាហ៍ថ្ងៃមានលទ្ធភាពមាញ់មិញនេះដូចឃើញស្រាប់ហើយគឺអាចរាំបាទមើលឃើញហើយណែញញឹមបន្តិចទៅក្រែងនាងបបួលយើងចេញមកស្វែងរកការស្បាយណែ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 នាងមើលម្នាក់ក្បាលតងោលនោះសង្ហាយ៉ាងណាសង្ហាអីមើលតែគេនោះកាច់ណាគេមិនកាច់ទេនេះជឿថាខ្ញុំវាយក្បាលគេពីបិដៃក៏គេមិនតដៃទេមើលតែគេមិនមែនស្លូតទេកំលេងអីបើសិនជាខ្ញុំធ្វើបានតើនាងនឹងញញឹមទេកំលេងអីចាំមើលចុះមិនចៃវាយក្បាលរបស់ខ្ញុំទីបំផុតរស្ដេចទាំងអស់ឃើញខ្ញុំមិនមែនក្បាលទាំងអស់ទេឯងមិនមែនទេហ៎ឯងជាមួយនឹងរបស់ខ្ញុំគឺមានរូបរាងដូចគ្នាបែបបិទគឺមានពុកមាត់100%គឺប្រកាសជាមិនច្រឡំទេសំទោសណាលបងលបងសំទោសណាឈឺទេមើលឲ្យច្បាស់សិនទៅបាទបាទសំទោសលើក្រោយខ្ញុំលែងហ៊ានទេដែរសំទោសណាស្ដេចក្បាលតងោលអមាញ់មិញនៅខាងនោះខ្ញុំប្រទះឃើញមនុស្សម្នាក់នឹងដូចឯងបែបបិទខ្ញុំបានខោក្បាលគេមួយដៃទៀតទើបដឹងថាគេមិនមែនជាឯងហើយខ្ញុំនឹកឯងចិត្តស្លាប់ទៅហើយខ្មាស់គេចិត្តស្លាប់ហើយម្នាក់មាញ់មិញនោះគឺខ្ញុំហ្នឹងឯងបោកខ្ញុំអីលបងអាមិនក៏បងមកខាងនេះឆាប់យ៉ាងនេះអមាញ់មិញខ្ញុំប្រាប់រួចហើយថាមិនមែនស្ដេចក្បាលតងោលនេះរឿងអីពួកខ្ញុំមិនដែលស្គាល់ឯងទេគេជាមិត្តប្រុសរបស់ខ្ញុំយល់ហើយនៅខ្ញុំសោកជាស្អីលបងសុំទោសផងណាឯងចំណាំរូបរាងមនុស្សឲ្យបានច្បាស់លាស់សិនទៅខ្ញុំចំណាំភ្លាមចំណាំភ្លាមបងពិតជាមិនស្ដេចក្បាលតងោលមែនមើលឲ្យច្បាស់សិនទៅកុំច្រឡំទៀតបាទសុំទោសសុំទោសលែងច្រឡំហើយតោះរត់ទៀតស្ដេចក្បាលតងោលឯងហ៊ានតែទោសប្រពន្ធរបស់ខ្ញុំខ្ញុំកាប់ឯងឲ្យងាប់អេបានច្រឡំមនុស្សហើយគេមិនមែនស្ដេចក្បាលតងោលទេវាចែកចំពុតយើងយើងត្រូវតែកាប់វាទីនេះមិនអាចដល់ក្បាត់បានទេត្រូវតែដល់ក្បាត់មិនអាចគ្រោះគ្នាបានទេអាយ៉ាមើលឲ្យច្បាស់ទៅយើងមិនក្បាលតងោលទេអីឃើញច្បាស់ហើយនៅក្បាលស្ដេចតងោលនោះពេលដែលខោកទៅគឺលុះប៉ងប៉ងមិនមែនលឺផេះផេះយ៉ាងទេយល់ហើយនៅដូចជាលឺមិនទាន់ច្បាស់ទេលឺច្បាស់ហើយនៅខោម្ដងទៀតបានលឺច្បាស់បំស្ដេចក្បាលតងោលទេពាក់មួកសន្តិសុខធ្វើអីប៉ាខោខ្លួនឯងហើយមិនក៏ឆាប់ទៅវិញទៅអើយ គឺជាណាទៅនឹងម្ដាយមីរបស់ខ្ញុំអាតាតាមើលគាត់ជាមនុស្សស្រីទុកពុកមាត់ទៅដឹងហើយអរគុណហើយហើយកុំគួរសមអីខ្ញុំនិយាយឲ្យថាឯងមិនមែនស្ដេចក្បាលទាំងអស់ទេអរគុណអរគុណបានគុណបាញ់មិនខ្ញុំខោអស់4ដងណាគាត់ជាមានទេពកោសលមែនគឺឪពុករបស់ខ្ញុំច្រឡំទេគឺវាឈួតកសែតក៏ខ្លាចវាដែរនេះឯងថាយើងជាមនុស្សឈួតមែនទេរូបរាងរបស់ឯងគឺដូចជាមនុស្សឈួតណាអើមនុស្សច្រើនធ្វើបាបខ្ញុំហ៎ទៅអើយពួកខ្ញុំប្រុស3ស្រី2លេខឯងគឺលេខឯងហើយមិនអឺឯងចង់និយាយថាមនុស្សច្រើនគឺអាចធ្វើបាបមនុស្សតិចបានអញ្ចឹងហ៎អាជាអីមិនក៏ឯងនិយាយយ៉ាងនេះទៅវិញប៉ុន្មានហើយពួកយើងអង្គុយជាមួយទេពួកខ្ញុំអត់មានស្គាល់គេទេប៉ុន្មានហើយពួកយើងអត់មានស្គាល់គេទេនេះនេះឯងកុំអាងមនុស្សច្រើនធ្វើបាបមនុស្សតិចណាចូលលឿនណាអើយយ៉ាយ៉ាចាំលឿនអីយ៉ាយ៉ាហេអាយ៉ាអឺនេះអាជាជាជាបងប្រុសអឺអាជាអីមិនអីទេអីមិនអីទេអាជាកុំខ្លាចអីប៉ានឹងដេញវាយពួកវានៅថ្ងៃនេះអត់មានពេលទំនេរទីចាំថ្ងៃក្រោយជួបគ្នាទៀតណា អញនៅរត់ទៀតអីអូយហេអាយអូយកុំរត់ចាប់បានម្នាក់ហើយអូយមើលស្អីមិនអាចឃើញគេបាយគ្នាទេហីហ៎អេលោកប៉ាលោកប៉ាលុតឆ្កងនៅទីនេះធ្វើអីប៉ាឲ្យគេវាយអ្នកណាវាយប៉ាឆាប់ប្រាប់ខ្ញុំមកប៉ាភ្លេចរូបរាងរបស់វាហើយភ្លេចរូបរាងវាហើយអញ្ចឹងប៉ាលំបាកបន្តិចហើយប៉ាបានឆ្លងសិនលើផ្ទះប៉ាទៅលោកមើលគេសិនអេមានរឿងរ៉ាវយ៉ាងនេះកើតឡើងផងហ៎អេឈប់សិនអេលោកអើយសុំទោសសុំទោសខ្ញុំខុសហើយវាយវាទៅអេឯងចង់ធ្វើអីខ្ញុំលំមលេខខ្ញុំនៅក្បែរថ្ងៃក្រោយខ្ញុំឈប់លេខទៀតហើយសុំទោសណាបើកូនប្រុសខ្ញុំយំអីគឺខ្ញុំខុសខ្ញុំថោកទាបខ្ញុំអត់គេក្បាក់ខ្ញុំមិនបានកដាខ្ញុំខុសម្ដងទៀតហើយអីយ៉ាអើយដេញតាមវាភ្លាមអីយ៉ាចូលលើហើយអាចទៅបានហើយលោកប៉ាលើលើកូនមិនអីទេមិនអីទេប៉ុន្តែបន្តិចទៀតពេលដែលជាចេញមកវិញប៉ាត្រូវនិយាយថាការពីពួកគេហើយក៏ឆ្លៀតពេលមកធានាកូនចេញដែរពីព្រោះគេបានហើយហើយមិនក៏ខ្លាចទៅជាយ៉ាងនេះខ្ញុំបាននិយាយមុនហើយថាឪពុកកូនពួកគេមានសាវតាមិនអស់ពូឈើគឺជាលបងពួកសង្គមងឹតអាចជាគឺជាអង្គរៈម្នាក់ដែរបងនិយាយផ្ដេសផ្ដាស់អីណែអត់ផ្ដេសផ្ដាស់ទេគ្រាន់តែនិយាយមួតបង្កាច់តែប៉ុណ្ណោះមួតបង្កាច់មនុស្សល្អអន្តាខ្ញុំមើលទៅគឺសំចិនដីគម្នាក់នេះមកករឿងទេអាចជាជាមនុស្សស្លូតបូតមិនមែនមិនចេះបែងចែកយ៉ាងនេះទេបងប្រុសលោកធានាយកអរគុណលោកមកធានាខ្ញុំបានហើយបានហើយសម្រាប់សិនទៅនេះមិនខ្លួនជីមានសាក់អញ្ចឹងកុំលឺពេកវាកំពុងតែមានអនាគតមិនក៏មានសាក់នៅលើខ្នងខ្ញុំគិតថាមិនគួរនិយាយទេជៀសវាងកុំឲ្យលើលើយល់ច្រឡំអឺពួកវាទាំងពីរនាក់នៅក្មេងតែឈើជាមនុស្សចាស់ចេះដឹងមានការអប់រំល្អទៅវិញអប់រំបន្តិចទៅថ្ងៃក្រោយគេមិនច្រឡំចានេះទៀតទេអឺអេសុំទោសតើលោកជាអ្នកណាដែរខ្ញុំគឺធ្វើជាយុទ្ធករហើយមិនក៏ឯងខ្លាចទៅជាយ៉ាងនេះខ្ញុំមិនទៅធ្វើវិក្រខ្ញុំស្គាល់តែមានមនុស្សរាប់អ្នកចេញមកវាយខ្ញុំមកក្លាប់ពីលើខ្ញុំអស់រយៈពេលហើយឯងមើលមិនឃើញពួកវាទេពេលមកខ្ញុំទៅជាខ្សែមកមើលស្អីខ្ញុំមិនឲ្យមើលឃើញទេស្កែឪពុកខ្លាអត់មានកូនឆ្កែទេលោកធានាយកខ្ញុំសុំទោសផងណាហើយណាហើយឯងគឺជាមនុស្សដែលគេគោរពជាងគេនៅក្នុងក្រុមហ៊ុននេះថ្ងៃក្រោយឯងត្រូវតែប្រយ័ត្នខ្លួនផងកុំវាយគ្នាឈប់ប្រឡូកនៅក្នុងសង្គមងងឹតទៀតទៅដឹងទេអើខ្ញុំគិតរួចហើយខ្ញុំសរសេរសម្បត្តិទៅចិនដីគោកប្រមូលមនុស្សមកសម្លេះពួកវាចោលហើយយកភ្លើងមកទៀតផងអឺណែតាមទៅទេវាទៅចិនដីគោកស៊ីទៅហ៊ូស្អុយច្រើនពេលថ្ងៃណាក៏យល់សពទាំងថ្ងៃដែលនិយាយផ្ដេផ្ដាល្អបំផុតគឺយ៉ាងនេះហើយបងប្រុសតាណាបានមកយំហើយទៅមុខទ្វាររោងកុនបានឃើញឆ្មាមួយក្បាលដេញឆ្កែមួយក្បាលមើលអស់មួយយប់ហ៎វាដេញអស់មួយយំខ្ញុំក៏មើលអស់មួយយប់ទៅអត់មានល្មើច្បាប់ទេពាក់ស្បែកជើងដូចអត់ពាក់អញ្ចឹងអត់ស្បែកជើងផង សក់ក្បាលរញ៉េរញ៉ៃណាសសក់ប្រើដៃសិតណាដើរដូចជាសត្វទាអញ្ចឹងឆ្នាំនេះសบายតាមផ្លូវរហូតនិយាយស្ដីម្ដុំម្ដុំអញ្ចឹងត្រូវសួរលោកប៉ាហើយអាជាងអាធ្វើជាមនុស្សមិនអាចធ្វើអញ្ចឹងទេដូចជាឯងយ៉ាងនេះថ្ងៃក្រោយធ្វើមិនមានកំណើតទៅដាក់ជើងចុះទៅគឺត្រូវតែឲ្យដូចបងប្រុសអញ្ចឹងទៅមានកំណើតហ៎ណែបងប្រុសរបស់ឯងទោះយ៉ាងណាជាចាងវាងរងដែរសម្ដីមិនអាចនិយាយអញ្ចឹងទេអ្វីដែលបងប្រុសធ្វើបានខ្ញុំក៏មានជំនឿធ្វើបានដែរប៉ុន្តែអ្វីដែលខ្ញុំធ្វើបានបងប្រុសមិនប្រកាសថាធ្វើបាននោះទេមិនអាចទេដឹងបើមិនអាចទេធ្វើរឿងមួយខ្ញុំបានទេមានអីឡយ៉ាអាយ៉ាអាយ៉ាមិនត្រូវទេអាយ៉ាអាយ៉ាមិនត្រូវទេហេមិនអាចទេទាញទៅជាឯងយ៉ាងនេះខោស្លីបមិនអាចមករហែកបានទេខ្ញុំអត់មានទាញខោស្លីបរបស់ខ្ញុំឯណាខ្ញុំបានទាញខោស្លីបថ្មីប្រហែលដែលដាក់ក្នុងនេះមេបោកប្រាបើសិនជាបងមិនជឿទេអាចយកជាការពិតបានស្អែកនេះបងធ្វើជាខ្ញុំហើយខាងស្អែកខ្ញុំធ្វើជាបងអ្នកណាធ្វើសមជាអ្នកនោះឈ្នះអ្នកដែលចាញ់ស្ដាប់សម្ដីអ្នកដែលឈ្នះមិនត្រូវប្រកែកទេមនុស្សយកសម្ដីភ្នែកសលេវណែណាត្រូវដេញចោលហើយខ្ញុំក៏ឈ្មោះថាភ្នែកសលេវដែរភ្នែករបស់ឯង4តាខ្ញុំក៏ចេះនិយាយទាំងភ្នែកសលេវដែរបានន័យថាម៉េចហ្នឹងមនុស្សប្រុសម្នាក់ស្រាប់តែមករកមនុស្សភ្នែកសលេវម្នាក់ប្រកាសជាចង់លេងល្បែងញាក់ភ្នែកនោះហើយមែនទេមិនក៏ឯងដឹងហឺមើលឯងមានរូបរាងល្មោបយ៉ាងនេះឯងនេះក៏ថោកក្រាន់បើដែរដូចគ្នាទេបើសិនជាពួកយើងសុទ្ធតែជាអ្នករកស៊ីដូចគ្នាខ្ញុំមិនខ្លាចនឹងប្រាប់ឯងទេខ្ញុំមកលើកនេះគឺខ្ញុំទិញថ្នាំទឹកដែលសាសិទ្ធជាងគេដែលនៅលើលោកនេះអាចធ្វើឲ្យមនុស្សរមាស់ទ្រាំមិនបានក្នុងរយៈពេល3ជំហានណាខ្ញុំដឹងបញ្ញាយកចេញមកប៉ុន្តែខ្ញុំឥឡូវនេះកំពុងតែរកស៊ីមិនលក់របស់នេះទេអញ្ចឹងមិនក៏ឯងនិយាយតែញាក់ភ្នែកឥឡូវនេះស្ទេចាំបញ្ញៈភ្ញាក់ខ្លួនហើយបិទស្ទេតាមបញ្ញៈចោលទៅស្ទេសម្បញ្ញៈរបស់ខ្ញុំធំណាមួយសន្លឹកនេះល្មមបិទភ្នែកអាក្រក់របស់ឯងហើយបាទនេះនេះនេះគ្រាន់បើបន្តិចហេរមួងមិនអាចទ្រាំបានទេណាឡអេបំពង់ករបស់ឯងនេះវាដូចជារមាស់ខ្លាំងបន្តិចមើលនៅឯងកំពុងធ្វើអីខ្ញុំចង់សាមើលបន្តិចមើលតើថ្នាំនេះពិតជាស័ក្តិសិទ្ធទេគឺមានប្រសិទ្ធភាពណាស់ណាណែបញ្ជាខ្លួនឯងបន្តិចទៅអើយខ្ញុំចង់ថតឯងអើយថតក្បាលមីឯងស្អីវិញឯងឲ្យងប់ទឹកឯងឲ្យងប់វិញឯងឲ្យជប់ផងបន្តិចមកបន្តិចទេខ្ញុំស្ទះខ្លាចយ៉ាងលើនេះហើយពិតជាមានប្រសិទ្ធភាពមែនអស្ចារ្យណែធ្វើអីហ្នឹងអត់មានអីទេថ្ងៃនេះបងត្រូវតែបន្លំធ្វើជាខ្ញុំខ្ញុំយកខោអាវឲ្យបងខ្ចីណាបញ្ញាផ្លាស់ខោអាវចេញទៅឯណានាឡិកាណៃណាខ្ញុំអត់មាននាឡិកាផងអីធ្វើហ្នឹងខ្ញុំមើលនាឡិកាខ្ញុំតាអេអបស្តិមែនដល់ពេលហើយតាល្មមហើយហ៎មើលណាឯងបន្តិចណាមិនបានទេមនុស្សច្រើនណារកកន្លែងណាមួយលាក់ខ្លួនសិនតើអឺយោបល់ល្អហើយសុំទោសសុំទោសសុំទោសសុំផ្លូវផងសុំផ្លូវផងអូនបាននិយាយឲ្យថាអត់ប្រយោជន៍ទេអូនគ្រាន់តែយល់ថាកំដរបងមើលកូនអត់មានប្រាប់ថាមើលកូនមក9ទេណាមិនជាអ្វីទេគ្រាន់តែមើលកូនមួយរឿងតាសូមអូនបំពេញបំណងរបស់បងខ្លះទៅអូខេបងទៅទិញសម្បត្តិ ប្រុសនៅខាងនោះមានរឿងល្អមើលបងប្រុសនៅខាងនេះមានកញ្ចក់ល្អមួយបងប្រុសខ្ញុំយកកញ្ចក់ទៅលក់ហើយលប់សតេអេយ៉ាងម៉េចខាងនោះមានមនុស្សឈួតម្នាក់រោងកុននេះមិនក៏រញ៉េរញ៉ៃខ្លាំងម្ល៉េះមិនមើលទេពួកយើងចូលទៅក្នុងទៅតោះឆាប់យ៉ាងនេះហ៎អើយស្រាប់តែលែរមាស់ទៅហើយឆាប់យកទៅកុំទៅរំខានយ៉ាងនេះអីទើបទៅស្ទូចបានស្រីស្រស់ពីរនាក់នឹងបានសម្បត្តិកុនពីរសន្លឹកថែមទៀតមើលកុនជាមួយគ្នាទៅហើយកុំមើលអីកុំមើលឥឡូវខ្ញុំឡើងម្នាក់ឯងហើយបើសិនជាបងមិនឡើងទៅតាមទេម្ដងនេះទុកថាបងចាញ់ទៅហើយណាអើចាញ់ហើយណាកុំអីកុំអីហ៎បងគិតខ្លួនឯងល្អទៅអើយនៅតែឡើងវិញដដែល我就係呢間車行嘅董事長、總經理兼總工程師，我叫劉永堅，劉博士。我係佢老細，你唔好理佢，佢傻。我拎車嚟俾你整算唔老細，你有我咁咪有，你同我整到佢唔會下為止。我哋នេះផាណាឯងមើលខាងក្រោយណាណាមនុស្សឥឡូវចិត្តទលាយណាអូនមើលស្និទ្ធស្នាលគ្នាណាមើលកុនទៅមិនក៏និយាយច្រើនម្ល៉េះ 本來愛我，但係嫁咗俾你嗰個婷婷死咗啊！錯，佢一直係愛我。ហើយចុះមនុស្សប្រុសជាមួយមនុស្សប្រុសអូនមើលទៅកុំខ្វល់ច្រើន終身不娶，而家仲喺我隔離嗰間車行度頂我。我何止頂你啊，直情頂到你執笠添啊！睇下邊個執先啦。គឺបងទេមែនហើយគឺបងតាមដានអូនពីព្រោះបងដឹងថាអូនមកមើលកូនជាមួយនឹងគេតែជាស្ដាប់អូននិយាយសិនអូនមិនបញ្យល់ទេស្នេហាស្មោះធ្វើឲ្យបងមកវិញស្មារតីប្រច័នធ្វើឲ្យបងយកតណ្ហាដុតខ្លួនបងមិនដឹងថាបងកំពុងតែធ្វើអីទេបងគ្រាន់តែដឹងថាបងស្រឡាញ់អូនតែប៉ុណ្ណោះមកអើអត់ចាំអត់ចាំមិនក៏ឯងមិនខត់ពួកគេទៅឯងឈប់មកទៅខ្ញុំបកគលមកស្រីរបស់ខ្ញុំឲ្យឯងឯងនាំនាងមកមើលកូនម៉ោង9យប់បើខ្ញុំបកគលម៉ាក់ខ្ញុំឲ្យឯងឯងនាំគាត់មកមើលកូនទាំងយប់អាទិត្យទៀតហើយអូកាពិតឯងចេះចង់បងថ្លៃទេតាអូពាក់ស្បែកជើងក្រហមគឺចូលចិត្តញ៉ាយបងថ្លៃអញ្ចឹងអេកុំយកច្រឡំដាច់ខាតខ្ញុំមិនមែនអញ្ចឹងទេកុំយកច្រឡំអីសោះទស្សនិកជនទាំងអស់គ្នាយុត្តិធម៌គឺស្ថិតនៅលើមនុស្សចំពោះរឿងអស់ទៅនេះខ្ញុំសូមបកគលឲ្យបងប្អូនទាំងអស់គ្នាដោះស្រាយទៅពួកយើងទៅហេណែណែចាំមកផ្លិតចាំមកផ្លិតអើទាំងអស់គ្នាយកច្រឡំឲ្យស្ដាប់ខ្ញុំបញ្យល់សិនទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយសិនការពិតបងថ្លៃគឺខ្ញុំណែនាំឲ្យស្គាល់ទេគឺខ្ញុំទេកុំយល់ច្រឡំឲ្យសោះឯងក៏មានចំណែកដែរហេចាំមកផ្លិតចាំមកផ្លិតខ្ញុំមិននឹកស្មានថាគេជាសត្វដេរឆានបែរជាថោកទាបយ៉ាងនេះសោះខ្ញុំពិតជាទល់លេងបានមិនបាញ់ទៅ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 អត់មានច្រឡំទេដឹងវាយខ្ញុំខ្លាចដូចក្បាលជ្រូកអញ្ចឹងឯងធ្វើការយ៉ាងម៉េចសំណាងឲ្យតែខ្ញុំវាយលោកគឺខ្ញុំមើលកន្លែងណាត្រូវវាយទើបខ្ញុំវាយបើឲ្យពួកជង្គង់អស់ទៅនោះវាយលោកកុំថាឡើយខ្លាចជាក្បាលជ្រូកក្បាលរទេះភ្លើងក៏អាចដែរអញ្ចឹងគឺឯងបរាជ័យពេកហើយយ៉ាងនេះគឺលេងឈ្នះជាមិនជាទេគម្ពីរបោមនុស្សទំព័រទី3ឃ្លាទី8គឺគូភិគីរតការពារគឺរតធ្លាក់ក្នុងសងទៅប៉ុន្តែជីវិតជានេះខ្ញុំមើលទៅគឺពោពេញទៅដោយចិត្តស្មោះត្រង់ហើយជាមនុស្សគ្មានចិត្តលោភលន់ទៀតផ្ទុយទៅវិញគឺមានចិត្តសាហាវបន្តិចមនុស្សល្ងងអើយឯងនៅរវល់គេមនុស្សល្អមនុស្សអាក្រក់អីខ្ញុំឲ្យលុយឯងគឺឯងត្រូវទៅបោកវារឿងនេះពិតប្រាកដហើយស្អែកនេះដល់វេនខ្ញុំបន្លំធ្វើជាគេហើយខ្ញុំប្រកាសជាឲ្យគេហូរឈាមពេញខ្លួនសូមកុំព្រួយបងប្រុសអាថ្ងៃនេះខ្ញុំអាចធ្វើការស្លៀកពាក់ដូចគ្នាជាមួយនឹងបងបែបបាត់ខ្ញុំពិតជាសប្បាយចិត្តមែនបើអញ្ចឹងគឺល្អហើយនៅជារូបរាងមនុស្សដដែលបងប្រុសខ្ញុំចង់យ៉ាងម៉េចចង់អីទៀតហើយឈើស្រួលហើយឬនៅឈើស្រួលហើយឬនៅឈើស្រួលហើយ 嘿，要努力，不悲怆来无凄凉。终日担尽我力量，先要坚定我志向。我若再受挫折，努力担尽力量。心中满是悲伤，还是得意乐洋洋。嘿，两头心肠，两我相连的心意难忘，两我奋斗好比万丈。敲死了还能敲死了。我有一枚惆怅。 អចាំមែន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 ណែណានាងមើលចាំជិះល្ងងមែនណែថ្ងៃនេះនិយាយកុងត្រាជាមួយនឹងក្រុមហ៊ុនជីឈុនសំខាន់ខ្លាំងណាស់ខ្ញុំសំណូមពរឲ្យលោកឈិនអនុញ្ញាតឲ្យស្ដាប់នៅខាងខ្ញុំដឹងហើយលោកឈិនអូនប្រុសរបស់ខ្ញុំមកហើយយុវជនរៀនសូត្រឲ្យបានច្រើនបន្តិចយ៉ាងណាក៏ល្អជាងវាយគ្នាដែរអាជាម្ដងនេះគឺខ្ញុំយល់មុខឯងឯងហើយគេកុំនិយាយផ្ដេសផ្ដាសកុងត្រានេះចំពោះការរកស៊ីរបស់ពួកយើងឆ្នាំក្រោយគឺមានសារៈសំខាន់ណាស់អរគុណខ្ញុំដឹងហើយអេតោះខ្ញុំចាប់វិញបងប្រុសបងពិសាមួយកែវដែរទៅអឺល្អលោកឆិនលោកជីឈួននឹងគ្នារបស់គេមកហើយអញ្ជើញពួកគេចូលមកពួករបស់ខ្ញុំដូចជាមិនស្រួលខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏អញ្ចឹងដែរវីបោហើយពួកគេចូលមកលើហើយឯងពជាពេលគេបន្តិចសិនទៅហើយពួកគេចាំបន្តិចចាំចូលមកខ្ញុំទៅគុណសិនខ្ញុំក៏ត្រូវទៅដែរអញ្ចឹងអឆាមបន្តិចណាសុំទោសឯណាលោកឈិនហ៎លោកឈិនឲ្យនាងចុះទៅខាងក្រោមយកសំណុំរឿងរបស់ក្រុមហ៊ុនជីឈួនកាលពី3ឆ្នាំមុនមកអើខ្ញុំដឹងហើយអញ្ជើញខាងក្រោមមិនបាច់គួរសមទេអង្គុយដល់ហើយនាងទៅណាលោកឈិនឲ្យខ្ញុំយកសំណុំរឿងក្រុមហ៊ុនជីឈួនឡើងមកទាំងអស់លោកឈិនចូលក្នុងមង្គលហើយប៉ិតមែនទេគាត់បានផ្ដាំខ្ញុំឲ្យមកទទួលលោកជីឈួនជំនួសគាត់ផងអ្នកណានៅខាងក្នុងហ្នឹងឥឡូវខ្ញុំនិយាយកងត្រាជាមួយលោកលោកមានសិទ្ធិមិននិយាយស្ដីបានប៉ុន្តែសម្ដីប្រមាណរបស់លោកគឺសុទ្ធតែទុកថាលោកមិនបាននិយាយអ្វីទាំងអស់ដឹងតែកងត្រារបស់ពួកយើងម្ដងនេះមានតម្លៃប្រមាណដឹង14កោនិង80លានដុល្លារលោកឲ្យខ្ញុំហ៎មើលដល់ឲ្យមកឥឡូវនេះហ៎អត់ហ៎អឺមិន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 សំតោលោកជាមនុស្សប្រុសកំពុងនិយាយស្ដីមនុស្សស្រីចលក់មាត់ផ្ដេសផ្ដាសពិតជាជ្រុលហួសហេតុពេកខ្ញុំស្លាប់ពេលទៅនេះណាពីនេះនាងដេកមួយកន្លែង8ម៉ោងកុំកម្រាស់កម្រាស់ម្ដងវាយម្ដងអមមិននិយាយដល់កន្លែងណាហើយពួកយើងត្រូវតែរៀនសូត្រឲ្យមែនទែនការរកស៊ីនៅហុងកុងគឺហឺហាណាស់មិននឹកស្មានដល់ក្រៅពីជនជាតិជប៉ុនទៅពួកយើងនៅមានមនុស្សហុងកុងមានចរិតកូនប្រុសយ៉ាងនេះដែរអស់ចាលេខ1រឿងតូចតាចទេការប្រជុំថ្ងៃនេះពួកខ្ញុំសង្ឃឹមថាអាចកែប្រែកងត្រាទៅជា11កោតនិង10លានដុល្លាររួមពេលជាមួយគ្នានេះសង្ឃឹមថាពួកលោកក្រៅពីជ្រុំជ្រែងជួយដល់ការរកស៊ីរបស់ពួកខ្ញុំទៅសន្យានឹងពួកខ្ញុំដោយគ្មានលក្ខខណ្ឌសាងសង់កន្លែងសម្រាប់មួយកន្លែងចំកណ្ដាលទីក្រុងកន្លែងសម្រាប់មកចឹងគឺត្រូវមានស្រីហើយលោកស្មានជនជាតិពួកខ្ញុំនេះព្រោះតែលុយគឺជួយប្រមាថមនុស្សស្រីយ៉ាងចឹងឯងគំនិតរបស់ខ្ញុំគឺត្រូវការឲ្យពួកខ្ញុំរកស្រីលោកទៀតឯងអាយ៉ាហេអាចថ្ងៃយើងវាយឯងដើម្បីកុំឲ្យឯងល្មមនឹងស្រីចិនទៀតពីនេះឯងពីរកោទៀតអូខ្ញុំអត់មានល្មមស្រីទេបើអត់មានល្មមស្រីទេមិនក៏ថតរឿងសិចសិចយ៉ាងចេះខ្ញុំអត់មានថតទេឯងមិនដែលថតប៉ុន្តែឯងធ្លាប់មើលណាមិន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 ពីនេះពីរកោទៀតកាលនោះមិនបានជាឯងច្បាស់ជាមួយប្រទេសចិនមិនមែនខ្ញុំទេគឺជាតាខ្ញុំពីនេះឯងជំនួសជាតារបស់ឯងពីរកោទៀតកាលនោះសម្រាប់រង្គាលនៅណានជីងឯងក៏មានចំណេចដែរតើមិនទេហ៎ខ្ញុំមិនទាន់កើតទៅកើតនោះមិនក៏កើតមកយូរយ៉ាងនេះពីនេះពីរកោទៀតលោកជីឈុនហេតុអីក៏ជនជាតិជប៉ុនពួកឯងត្រូវឲ្យយើងបកគលទឹកដីឲ្យឯងចឹងខ្ញុំមិនមែនជនជាតិជប៉ុនទេចឹងឯងជាជនជាតិស្អីទៅគឺម្ដាយរបស់ខ្ញុំកាត់ជាមួយបរទេសឯងគឺជាកូនកាត់កូនកាត់ចេះរៀនសូត្ររកស៊ីពីណាមកអូនសូមជួយអូនសូមជួយឲ្យយ៉ាងម៉េចទៅហើយកងត្រាបានរៀបចំរួចអស់ទៅហើយក្រុមហ៊ុនជីជន់យកព្រមបកគលឲ្យយើង150កោតសង់កន្លែងមួយនៅចំកណ្ដាលទីក្រុងហើយទិញផ្ទះពីរខ្នងទៀតចដាយន្តមិនទាន់មានក៏មិនបញ្ហាដែរឲ្យតែកងត្រាកន្លះឆ្នាំនេះគេកំណត់ទៅបានហើយទីកងត្រាអីជីជន់ជីជន់លោកយ៉ាងម៉េចទៅហើយជួយបងជួយផងអាចជួយខ្ញុំផងអាជាង មិនក៏คล้ายទៅជាយ៉ាងនេះទៅវិញខ្ញុំធ្វើយ៉ាងនេះគឺសុទ្ធតែគិតគូរដល់ប្រយោជន៍ក្រុមហ៊ុនទេគឺបងមករៀនខ្ញុំប៉ុន្តែបងមានបានមរិយាយវាយមនុស្សទេតែខាមានវាយមនុស្សទេណែលោកខ្ញុំមានវាយលោកទេមានវាយមានវាយមែនឯងយើងដល់ទៀតទៅមកតើមានវាយឬក៏មានវាយឬក៏អត់អត់មានវាយទេអត់មានវាយទេហើយមិនក៏ឯងធ្វើផ្ទៃតាអញ្ចឹងមកស្ដាប់មិនលឺទេថាខ្ញុំអត់មានវាយគេទេលោកជីឈួនណាលោកជីឈួនខ្ញុំលែងមកហើយឆាប់ចាប់ឲ្យមនុស្សឈួតនេះឲ្យយើងភ្លាមអ្នកណាជាមនុស្សឈួតទុកឲ្យខ្ញុំមើលអាចជាងសុំទោសលោកឈិនរឿងអំបញ្ញមិញនេះឲ្យខ្ញុំសុំទោសអំបញ្ញមិញស្អីទៀតបងប្អូនឯងទៅពីរនាក់ចាប់ពីថ្ងៃស្អែកបាញ់ធ្វើការទេអត់អត់សុំឯងនិយាយស្អីពួកឯងស្ដាប់ឮហើយនៅយើងអាចជួយឯងបានទេមានការអីមិនខ្លាចទៅជាយ៉ាងនេះពួកគេលេងភ្ញៀវរបស់ក្រុមហ៊ុនប៉ារបស់អូនទៅប្តឹងប៉ូលីសហើយពួកអូនបាននិយាយគ្នាទេលោកឈិនខ្ញុំដឹងខ្ញុំចេះអប់រំប្អូនបើទោះជាលោកមិនបណ្ដេញពួកខ្ញុំចោលក៏ពួកខ្ញុំសូមឈប់ដល់ឯងដែរសុំទោសតែអើក៏សុកសុកមើលពួកវារៀបចំឲ្យបានដល់លោកឈិនលោកមិនបាននិយាយទេតែជឿលោកជាបុគ្គលិកចាស់របស់ក្រុមហ៊ុនខ្ញុំលោកជួយខ្ញុំរាប់សិបឆ្នាំហើយឥឡូវនេះខ្ញុំមិនធ្វើទោសលោកទេស្អីក៏មិនបាននិយាយទាំងអស់ខ្ញុំក៏អត់មានពាក្យនិយាយដែរគឺកូនខ្ញុំមិនត្រូវប៉ុន្តែខ្ញុំត្រូវនិយាយតែ3ម៉ាត់ទៀតស្អីទៅខ្ញុំសូមឈប់លោកប៉ាប៉ានៅសល់តែ2ខែទៀតចូលនិវត្តន៍ហើយប៉ាឈប់យ៉ាងនេះគឺបានបង់លុយរាប់ម៉ឺនណាខ្ញុំក៏មិនដឹងថាខ្លាយទៅយ៉ាងនេះដែរមិនអីទេឥឡូវមិនមែនខ្វះលុយប្រមាណម៉ឺននឹងអត់បាយស៊ីទេពួកឯងទៅពីរនាក់ទៅហើយប៉ាមានមុខមាត់នៅទីនេះធ្វើអីទៀតយ៉ាងច្រើនណាស់គឺទៅស៊ីបាយផ្សារចំអែតកាពះមកពេលគ្រួសារសប្បាយចិត្តទៅបានហើយមិនថាអញ្ចឹងហ៎លោកឆាន់លោកឆាន់កិច្ចការបានសម្រេចហើយភៀសខ្លួននរណាគេហ៎គឺឪឯងលោកប៉ាបងប្រុសមិនតដេកទេដេកលក់ទៅហើយប៉ុន្តែថ្ងៃនេះខ្ញុំឃើញរូបរាងរបស់លោកប៉ាយ៉ាងនេះខ្ញុំពិបាកចិត្តណាស់អផ្សុកណាស់ឥឡូវកំសត់ណាស់ដេកលក់ទេឆាប់ដេកបន្តិចទៅឥឡូវយប់ណាស់ទៅហើយទៀតអីសួស្ដីហេសាដាមហ៊ូសេនវាយមុខមាត់អាមេរិកពីវហើយមកពីខ្ញុំឲ្យគេដឹងសាវតាទៀតដឹងបើសិនជាឯងវិញឯងនឹងធ្វើយ៉ាងម៉េចខ្ញុំនឹងកំចាចង្រៃអ៊ូចិនចោលហេគ្រោះថ្នាក់ណាស់ត្រូវតែពាក់អាវការពារសិនមានចំណេញអត់ខាតទេសម្លាញ់គុំកម្រើក恭祝你福寿与天齐，恭贺你生辰快乐！嘿，年年都有今日，岁岁都有今朝，恭喜你，恭喜你！ មិនក៏ពួកប៉ាដឹងថ្ងៃបុណ្យខួបកំណើតរបស់ខ្ញុំប៉ាបានសុំពីម៉ាក់ឯងថ្ងៃខែកំណើតរបស់ឯងនាងថាអត់មានទេនាងគ្រាន់តែដឹងថាថ្ងៃនេះថ្ងៃបុណ្យកំណើតរបស់ឯងហេហេតុអីក៏ឯងពេលអញ្ចឹងអត់មានទេខ្ញុំមានអារម្មណ៍ថាពួកប៉ាល្អនឹងខ្ញុំដូចជាពុំបង្កើតបងប្រុសបង្កើតយ៉ាងអញ្ចឹងឈួនមែនការពិតបងហើយនឹងប៉ាគឺជាបងបង្កើតពុំបង្កើតហើយអើមែនហើយមែនហើយឆាប់សុំប្រាថ្នាមួយទៅហើយផ្លុំពលុតទៀនរួចហើយទាំងអស់គ្នាផឹកស្រាបន្តិចខ្ញុំជាអ្នកបញ្ចុក ពិតជាកម្រមាននៅលើលោកនោះមែនទុកថាខ្ញុំខុសឆ្គងចំពោះពួកលោកទៅចោះ សង្ឃឹមថ្ងៃក្រោយពួកលោកអាចមានសំណាងល្អមានសេចក្តីសុខបានអាយុយឺនយូរមួយជីវិតនេះកុំប្រទះមនុស្សអាក្រក់ដូចជាខ្ញុំយ៉ាងនេះធ្វើអីអរុនសុស្ដីអរុនសុស្ដីខ្ញុំទៅខាងក្នុងទូរស័ព្ទបន្តិចមានទូរស័ព្ទបន្តចូលទៅខាងក្នុងចាំអីទេខ្ញុំដឹងហើយអរុនសុស្ដីបានណាមានទូរស័ព្ទអរគុណខ្ញុំខ្ចីប្រានតិចណាពឹងលឺនាងហើយទើបដឹងវិជាវិជានោះបានពិតជាអ្នកឯកទេសខាងបោកប្រាស់គេមែនឯងខ្ញុំនិយាយប្រេបដាស់ទៀតទៅឆាប់បកគលលុយមកឲ្យខ្ញុំមកបានណាខ្សែលេខ11អូខេខ្ញុំនឹងផ្ញើវិការយបត្តិឲ្យឯងមួយសន្លឹកទៅមហាគ្រឹះស្ថានបានណា3ជាន់ទី6ប៉ុន្តែខ្ញុំគិតរួចហើយខ្ញុំចង់បោកគេបន្តិចទៀតឲ្យគេគ្មានឱកាសកែប្រែបានកុំអីខ្ញុំមិនចង់លេបពួកកូនគេទៀតទេលោករកមនុស្សផ្សេងទៀតទៅឯងមិនស្ដាយក្រោយទេខ្ញុំអ្នកឯកទេសខាងបោកគេធ្វើរឿងអ្វីមិនស្ដាយក្រោយទេលះមិនក៏ស្ដាប់តែដូចសំឡេងឈៀវវិនជីងម្លេះអ្នកឯកទេសខាងបោកមនុស្សនៅទេនៅលោកទេអីជាណាគឺនាងទេគឺខ្ញុំមិនស្មានថាការពិតគឺឯងមែនហើយហេតុអីក៏ឯងត្រូវជួយម៉ៃហេតុអីឯងត្រូវទប់ទល់នឹងឪពុកកូនត្រកូលឈើហេតុអីទៅហេតុអីទៅងាប់ទៅទៅងាប់ទៅអរគុណហើយហើយទីសិនរំសាយមិនថាប់អាវុធនាងគឺមិនសិនថ្នាក់ទេសាប្រាដៃជើងតិចទៅមានអីហេតុអីក៏ឯងធ្វើយ៉ាងនេះអូអូហេតុអីស្អីនៅលើលោកនេះយកលុយរបស់គេហើយត្រូវបម្រើការឲ្យគេនេះជាម្ទះដៃទេកោតតែឪពុកកូនគេទៅពីល្អនឹងឯងយ៉ាងនេះរហូតដល់ពេលនេះតាមរកឯងគ្រប់ទីកន្លែងទុកឯងដូចជាបងប្អូនមកកើតទៀតហេតុអីទៅអូអូនេះទោះថាខ្ញុំមិនមែនជាមនុស្សចុះឪពុកកូនពីរនាក់នេះថ្ងៃក្រោយខ្ញុំលែងប៉ះពាល់ទៀតដែរអ្វីដែលខ្ញុំអាចធ្វើបានគឺប៉ុណ្្នឹងទេឯងក៏មិនគិតមើលឪពុកកូនគេទៅពីល្អនឹងឯងយ៉ាងណាសូម្បីតែការងារក៏ត្រូវបាត់បង់ទៀតអញ្ចឹងនេះចង់យ៉ាងម៉េចបញ្ញាប្រកពួកគេដោះសារឲ្យទុកទល់ជាមួយម៉ៃទៅមិនអាចទេហេតុអីគម្ពីរបោកមនុស្សទំព័រទី6ឃ្លាទី9ដំណើរបោកមនុស្សដាច់ខាតគឺមិនត្រូវដៃទុនទេពេលដែលបោកគេរួចហើយគេត្រឡប់មកផ្ដាស់យ៉ាងនេះខ្ញុំគឺឯងសរសេរអាចកែវិញបានតាខ្ញុំក៏ចង់ដែរប៉ុន្តែខ្ញុំបានធ្លាប់ស្បាល់រួចហើយតិចលោកខ្ញុំខ្លួនឯងក្បត់នឹងឃ្លាណាមួយនៅក្នុងគម្ពីរបោកមនុស្សនោះខ្ញុំនឹងប្រទះរឿងទរណកម្មយ៉ាងធ្ងន់ជាទីបំផុតណាទរណកម្មស្អីទៅហាគឺខ្ញុំមិនអាចតាក់ស្រីបានមួយជីវិតឯងតាក់ស្រីមិនបានខ្ញុំឲ្យឯងតាក់នាងមកខ្ញុំមកគឺខ្ញុំមកទៅតិចលោកនាងតិចលោកនាងស្ដាយក្រោយទៅគិតយ៉ាងម៉េចខ្ញុំសុំស្បត់បើសិនជាតាក់ស្រីមិនបានទេខ្ញុំឲ្យឯងតាក់ឡរស់រាយមែនមនុស្សយកសម្ដីសម្ដីយកផ្លោះប៉ុន្តែខ្ញុំនៅមានលក្ខខណ្ឌមួយលក្ខខណ្ឌអីតើនាងអាចទៅតបតែងខ្លួនតិចបានទេនរណាគេណែអ៊ំដាច់ខាតកុំជាផ្អើសោះណាខ្ញុំអត់មានជាផ្អើទេដាច់ខាតកុំជាផ្អើសោះអត់មានត្រីតើទេអញ្ចឹងអ៊ំមានជំងឺខ្សោយបេះដូងទេអត់ទេអត់ទេល្អអញ្ចឹងថយក្រោយពីជំហានសិនទៅថយបន្តិចទៀតឡើងមកធ្វើអីគេឡើងមកឡើងមកឲ្យកុំទឿនពេកអើលោកប៉ាប៉ាសម្រាប់ខ្ញុំទៅខ្ញុំក៏ឆ្កល់ចំពោះប៉ាខ្លាំងណាស់អើយកូនប្រុសអើយឯងពិតជាម្នាក់ស្អីគេនោះម្នាក់ស្អីគេនោះហើយមែនទេមិនមែនទេឯងមិនមែនម្នាក់នោះទេមិនមែនម្នាក់នោះទេឯងដាច់ខាតកុំនិយាយប្រាប់ប៉ាឯងឯងគឺលេងល្បែងទៅមិនមែនទេលោកប៉ាបើអញ្ចឹងវាគ្រាន់បើបន្តិចឲ្យតើឯងលេងល្បែងអីទៅពួកយើងជាពុនកូនមានរឿងអីនិយាយគ្នាឲ្យបានស្រួលមកណារឿងរ៉ាវគឺទៅបាយកាពិតមិនមែនកូនរបស់ប៉ាទេគេពីដើមមកគឺកូនរបស់ប៉ាអូនគេអត់មាននិយាយកាពិតទេហើយមិនអីទេមិនអីទេលោកប៉ាដឹងលោកប៉ាដឹងដឹងមែនអីប៉ាដឹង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 ថាពីដើមមកស្នេហារបស់ឪពុកប៉ុន្តែលោកប៉ាមិនបានបន្ទោសអីទេយ៉ាងច្រើនដល់ប៉ាមិនមើលប្រុសសំខាន់មើលស្រីកូនស្រីឆ្លាតអ្នកណាថាខ្ញុំជាកូនស្រីខ្ញុំមិនមែននិយាយពីរឿងនេះទេបើជើងឯងគឺម្នាក់ណាម្នាក់នៃទៅប៉ាប៉ាមើលទៅខាងនោះទៅអត់មានអីផងនឹងហេមិនមែនទេនឹងខ្លាយទៅជាមនុស្សសង្ហាពីកាលណាសាវតាពិតប្រកបរបស់ខ្ញុំកែប្រែសង្គមស្រីភេទក្មេងរាប់ពាន់រាប់ម៉ឺនអ្នកធ្វើឲ្យយុវជនចិត្តទៅខ្លួនឯងកូនត្រីតាអាលមិនមើលមានឈ្មោះភាសាអង់គ្លេសថាអ៊ូជីនជាអ្នកឯកទេសខាងបោកមនុស្សដ៏ស្រស់សង្ហាឯចង់និយាយថាការពិតខ្ញុំមិនមែនកូនរបស់ប៉ាទេឪពុកខ្ញុំឈ្មោះអាឡឹកម៉ែខ្ញុំឈ្មោះលោកយាយស៊ឺគឺម៉ៃខលជួលខ្ញុំមកក្នុងតម្លៃខ្ពស់បំផុតរបស់ឪពុកកូនរបស់លោកដើម្បីឲ្យអាជីពមិនអាចនៅជាមួយនឹងឆិលលអីលបើ លបើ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 មិនបាច់ហៅទេនេះសុទ្ធតែខ្ញុំធ្វើពើទាំងអស់លោកមើលខាងណោះអេលោកមើលឲ្យបានយូរបន្តិចបានទេបានហើយនៅអូខេសកម្មភាពយល់ហើយនៅក៏ពិតយើងពីដើមមកត្រូវគេបោករហូតតែមិនជាអ្វីទេធ្វើជាមនុស្សឈួតមកផ្លែតទៅយីអត់ឆាន់ឯងនេះបោកយើងឯងបោកយើងឯងទេបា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 ណែឈប់បាយទៅឈប់បាយទៅឈប់បាយទៅបងមិនអីទេហ៎នៅទ្រាំបានអូជីងគេដឹងកំហុសហើយឪពុកកូនពួកអ៊ំក៏ល្អនឹងគេយ៉ាងនេះគេថាលែងជួយម៉ែទៀតហើយពិតមែនទេការពិតអ្វីដែលខ្ញុំសង្ឃឹមជាងគេនោះគឺអាជាអាចអភ័យទោសឲ្យខ្ញុំបានខ្ញុំសង្ឃឹមថាត្រូវជួយដល់លោកទាំងពីរយ៉ាងម៉េចណើយបើគូកូនរបស់អាជាបានលេបប្រេងដៀកក៏រឹងខ្លាំងណាស់ឥឡូវនេះវាទុកឯងដូចជាបងប្អូនបង្កើតយ៉ាងចឹងបើសិនជាដឹងថាឯងក៏ហក់វានោះប្រហែលជាវាអាចឈួតផងក៏មិនដឹងទេប្រេងរបស់ឥណ្ឌានឹងអាចលាបកដែរពិតប្រាកដហើយបើមិនចឹងទេលាបកន្លែងណាទៅឆាប់គិតមើលរំជប់អីលោកប៉ាមើលទៅចិត្តមានរន្ទះបាញ់ហើយពិតជាសាសិតមែនខ្ញុំរកអស់ពេញមួយយប់ហើយនៅតែរកបងអូនមិនឃើញទៀតអឺអឺអជាងបាញ់មិញមកមួយផ្លែតដែរមកដែរយកលេមកាមកហើយបាននិយាយអត់កំបាំងមួយនិយាយរឿងអត់កំបាំងអាឡូរឿងរ៉ាវគឺវាយ៉ាងនឹងហើយហាពិតជាស្មានម្ដងថាខ្ញុំត្រូវគេទុកដូចជាស្វាមកលេងសើចយ៉ាងចឹងសោះមិនមែនទេដោយគេថាបំរើម្ចាស់រៀងខ្លួនឯងអភ័យទោសឲ្យវាទៅខ្ញុំមិនអភ័យទោសឲ្យវាទេខ្ញុំមិនអភ័យទោសឲ្យជាដាច់ខាតអាជាបើសិនជាវាមានចិត្តស្មោះត្រង់មកសុំទោសឯងនោះឯងពិតជាសុំបីតាកាបន្តិចក៏មិនឲ្យដែរបានបើសិនជាខ្ញុំរាប់ដល់3វានឹងបង្ហាញមុខភ្លាមខ្ញុំក៏អភ័យទោសឲ្យ1 2 3ទីបំផុតបងប្រអភ័យទោសខ្ញុំហើយគឺពិតជាល្អប្រសើរមែនអរគុណបងណាលោកប៉ាការពិតប៉ាខុបខិតជាមួយវាមកបោកប្រាស់ខ្ញុំមិនមែនទេប៉ាចង់និយាយថាណែអាជាកុំហៅខ្ញុំអាជាម្ដងនេះគឺគេមានចិត្តស្មោះមែនបងនឹងធ្វើម៉េចថាវាបោកម្ដងហើយម្ដងទៀតនោះបើសិនជាលើកនេះខ្ញុំបោកម្ដងទៀតនោះខ្ញុំប្រកាសជាត្រូវចាប់បាញ់ហើយអេប៉ាមើលវាផងទៅអាជាគេពិតជាមានចិត្តស្មោះមែនសំទះបាញ់វាទៅហើយអូននៅការពារវាទៀតណែម្ដងនេះគឺសេនាខ្មោចច្រឡំទេឯងមើលច្បាស់សិនទៅចាំបាញ់ទៅណាបើសិនជាខ្ញុំចង់បោកបងមែននោះធានាថាខ្ញុំតែបាញ់ស្លាប់អើយយអាជីងឯងនៅស្បត់ស្អីទៀតឯងនៅស្បត់ទៀតផ្ទះបាញ់អាចចង្រៃឯងងាត់ទៅបងមិនអីទេអត់មានហេតុផលទេប្រកាសជាមានមនុស្សចង្រៃនៅក្បែរនេះប៉ុន្តែលើកណាក៏បាញ់បងច្រឡំដែរអើយមិនទៅគេឲ្យតែគឺមកដល់មាត់ទ្វារទៅផ្ទះបាញ់ហើយអត់មានពេលរវល់នឹងឯងទេអើយអើយខ្ញុំសើយមែនអើយហាបងឃើញទេតើមែនឬមែនហាឯងជុំនិយាយតើរឿងការពីមុននឹងខ្ញុំមិនដេញដោលទេប៉ុន្តែចាប់ពីពេលនេះទៅខ្ញុំមិនចង់ឃើញមុខឯងទៀតទេអាជាឯងកុំធ្វើអញ្ចឹងអីបានទេហ៎បានពួកប៉ាសុទ្ធតែជួយវាទាំងអស់មែនទេវាមិនទៅគឺខ្ញុំទៅទីបំផុតបានជួបមនុស្សគួរជឿមែនហើយអាជីឡើយឡើកុំផ្អែកឡានរបស់គេប្រយ័ត្នត្រូវគេជេរថាលើអំសុកណាកំដរបងទៅលេងបន្តិចទៅនៅនាងត្រូវការឆាត់ទេគេហៅអូនជាអ្នកនាងអាជីការប៉ັດអូនមានរឿងមួយលាក់បាំងនឹងបងសូម្បីតែអូនក៏មានរឿងលាក់បាំងបងដែរបានអូននិយាយទៅអូនគឺឈិនលលកូនស្រីរបស់ឈិនផាជាអូនជាកូនស្រីតកែធំអូនពិតជាពីដើមមកគឺមិនឡំធ្វើជាបុគ្គលិកមកបោកប្រាស់បងអូនជាគូដណ្ដឹងរបស់ម៉ៃឡោះប្រសាណាការពិតបងចាប់តាំងពីថ្ងៃឡើងតំណែងមកគឺត្រូវគេបោកទៅហើយអូនរហូតដល់ថ្ងៃនេះពីដើមមកគឺមិនដែលជប់សោះអូនចង់បោកបងយ៉ាងម៉េចទៅការពិតឲ្យបងខ្លាយទៅជាយ៉ាងម៉េចទើបអូនសប្បាយចិត្តហឹម គឺបងដូចជាឆ្កែមួយក្បាលអញ្ចឹងអូនថាអង្គុយគឺអង្គុយអញ្ចឹងហ៎ បងកុំធ្វើអញ្ចឹងអីអូនមិនចង់បោកបងទេ គឺពេលដែលអូននិយាយថាចាប់ដៃគឺបងហុចដៃឲ្យចាប់បើមិនអញ្ចឹងទេគឺអូននឹងវាយជេរបងមែនទេដៃទៅពីរនេះចាប់ចាប់ មិនមែនអញ្ចឹងទេ ណែ អាជាឡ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 ា អខ្ញុំសុំទោសរំខានពួកនាងហើយសុំទោសខ្ញុំទៅសិនហើយអាជាអាជា មិនក៏មិនឆាប់ទៅតាមគេទៅការពិតគេអត់មានតួការខ្ញុំទេតែខ្ញុំធ្វើមិនទៅខ្ញុំទៅហើយណែពិតជាត្រូវទៅមែនណាឡាឡាណែឡាឡាហើយឯងនេះពិតជាអំពល់ទុកមែននៅជាអ្នកឯកទេសអីទៀត គឺអ្នកឯកទេសខាងបោកស្រស់សង្ហា ឥឡូវឆាប់រំជួបបានព្រាមទៅ ទៅវិញខ្ញុំគិតទៀតហឺសម្បូររបស់ឯងគឺនៅកន្លែងនេះទេត្រូវទាំងអស់ជាហៅរបស់ឯងគឺឈ្មោះថាស្ដេចបោកប្រាស់ពួកឯកទេសខាងបោកមនុស្សមិនមែនទេស្ដេចបោកប្រាស់តើភ្នែករបស់លោកមួយណាឃើញស្ដេចបោកប្រាស់នោះភ្នែកឯនៅភ្នែក3នៅមានភ្នែកទៀតហឺភ្នែកផកក៏មើលឃើញដែរស្ដេចបោកប្រាស់អូប្រកាសជាអ្នកដែលគោរពខ្ញុំជាអ្នកឯកទេសខាងបោកប្រាស់នោះហើយយកមកបរិយាយដាច់បោកប្រាស់ម្នាក់ល្អមែនយកអក្សរ4មកនិយាយរូបខ្ញុំគឺស័ក្តិសមជាងគឺលោកទេអរគុណត្រូវការឈ្មោះសញ្ញេត្រូវការខ្មៅឬក៏ពណ៌សោះមិនបាយទេគឺខ្ញុំជាមនុស្សដែលស័ក្តិសមថាឈ្មោះអក្សរស្ដេចបោកប្រាស់ទាំង4ទៅទៀតថ្ងៃនេះពួកខ្ញុំទើបទៅបើសម្ពោធសុទ្ធតែរកស៊ីដូចគ្នាថ្ងៃក្រោយសូមណែនាំផងទៅចុះគួសមគួសមជិះយន្តហោះជិះយន្តហោះហោះឡើងទៅលើមេឃឆាប់ចូលមកឆាប់ចូលមកខ្ញុំជិះលើស្លាបយន្តហោះនេះគឺជារបស់បោមនុស្សដែលអាចធ្វើឲ្យមនុស្សជ្រៀងដោយមិនដឹងខ្លួនហើយបើកទ្វារមួយរំពេចនេះជាទំនិញដែលទៅមកពីអាមេរិកហឺផ្កាយមែនផ្កាយមែនដៃរបស់ខ្ញុំនេះគឺដៃលះជាងផ្លេកបន្ទោះហើយនឹងរន្ទះទៅទៀតដែលផលិតផលឪពុករបស់ខ្ញុំកាលពី20ឆ្នាំមុនអឺមានកន្ត្រកផ្លែឈើហេកុំអាលប៉ះយ៉ាងម៉េចស្ដេចបោកប្រាស់ត្រូវប្រយ័ត្នពិតជាដោយការស្មានរបស់ខ្ញុំមែនចង់បោកប្រាស់ហើយមិនស្រួលយ៉ាងនេះទេហេចង់បោកផងហ៎ហ៎អន្តពាំងបាយជូរពីណាមកយកកន្ត្រកផ្លែឈើបាញ់មិញមានគ្រាប់បាយប្រយ័ត្នហឺអត់ទេលើកលែងតែគ្រាប់វានេះមានបញ្ហាសំណាងហើយដែលវាអត់មានអាវុធគីមីប៉ុន្តែមនុស្សនេះថោកទាបខ្លាំងណាស់ថ្ងៃក្រោយពួកយើងត្រូវតែប្រយ័ត្នឲ្យមែនទែនឥឡូវខ្ញុំរបួសយ៉ាងនេះត្រូវទៅទីពេទ្យទេខ្ញុំនឹងលោកដូចជាឪពុកកូនអញ្ចឹងប្រកាសជាត្រូវមើលថែលោកទីពេទ្យដែរខាងក្រោមនោះមានឡានតាក់ស៊ីលេខ7ជិះទៅបេនឡានថៃសានទៅរួចទៅដល់ហើយល្អនឹងជើងយ៉ាងនេះយើងពិតជារំភើបចិត្តណាស់គួរតែអញ្ចឹងអើយរកស៊ីបានល្អទេម៉ែឯងមកធ្វើអីទៀតខ្ញុំលេងបានលោកហើយខ្ញុំដឹងហេតុនេះហើយទើបខ្ញុំអញ្ជើញស្ដេចបោកឲ្យមកជួយខ្ញុំខ្ញុំអត់មានប្រាប់ឯងទេតើបាយបាយឡាឡាយប់នេះគេភ្ជាប់ពេលជាមួយគ្នាហើយមិនគេឆាំយ៉ាងនេះម៉ែខ្លាចយប់យល់សបិនច្រើនហើយនឹងលឹងគឺថាកំពុងតែមានកំហឹងជាមួយគ្នាទៀតផងណាឥឡូវគិតយ៉ាងម៉េចទៅពួកយើងប្រញាប់ទៅរកអាជីអត់ទៅសុំទោសលឹងទៅគឺលែងអីហើយជុំនេះខ្ញុំត្រូវរកគេឃើញស្ដេចបោកមនុស្សផ្កាយយ៉ាងនេះអាចទប់ទល់បានដែរប្រកាសជាទប់ទល់បានខ្ញុំឯកទេសខាងបោកមនុស្សដល់ល្បីឈ្មោះខ្ញុំនៅមានអានកំបាំងមិនទាន់ប្រើទៀតអានកំបាំងអីទៅនោះគឺអានកំបាំងណែនិយាយថាអានកំបាំងនិងអានកំបាំងនេះសួរទៀតអាយុរាប់សិបឆ្នាំហើយនៅភ្លើទៀតហ៎ណែអាជានៅខាងនោះអឺហមិនក៏ឯងដឹងថាវាខ្ញុំចំណាំសរសៃសទី18នៅខាងក្រោយជាខាងស្ដាំរបស់គេមានពងទឹកពូកែយ៉ាងនេះហីអាជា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 អាឈប់លេងទៅឈប់លេងទៅលឹកយប់នេះភ្ជាប់ពេលជាមួយ Michael ហើយញ៉ាំភ្ជាប់ពេលមិនមែនរៀបការឯណាអត់មានរៀបការអាចសំដំណេកមុនដែរណាស្អីទៅហាមសំដំណេកនេះជាបញ្ហាខាងជីវិតមួយដែរដំបូងខាងប្រុសខាងស្រីគឺសុទ្ធតែមានភាពត្រេកត្រអាលជាមួយគ្នាយ៉ាងពិសេសឆ្លងកាត់ការថ្នាក់ថ្នមបន្តិចបន្តួចហើយខាងប្រុសគឺយកសរសៃរបស់គេមួយនោះសរសៃមួយណាគឺដោះខ្សែក្រវ៉ាត់ខោចោលរួចហើយគេនឹងយកមួយដុំរបស់កូនកំមុំនោះណានឹងទេមួយដុំណាទៅបេះយកមកដុំពណ៌ក្រហមនោះចេញរួចហើយពួកគេក៏ណែយ៉ាងម៉េចទៅ គឺចាប់ផ្ដើមចូលផ្សំដំណេកហើយយ៉ានិយាយសិតតែពាក្យមិនបានការទាំងអស់គេនិយាយថាម៉េចអើយឥឡូវនេះប្រញាប់ទៅផ្ទះរបស់ឈិនជាផៅទៅលួងលោមលើកលើកឲ្យនាងកែប្រែគំនិតវិញមែនហើយមែនហើយយើងមិនជឿឯងទេឯងនៅរកមនុស្សមកវាយយើងទៀតមិនមិនទេមនុស្សបិទមុខថ្ងៃនោះគឺប៉ាទេត្រូវឯងវាយប្រមាណដៃផងការពិតគឺចង់បញ្ឆេះភាពតស៊ូរបស់ឯងមិននឹកស្មានថាខ្លាយទៅជាយ៉ាងនេះសោះនេះមែនប៉ុន្មានហើយហើយបានហើយបានហើយទៅយើងទៅទៅទៅប៉ុន្តែលបាយមនុស្សស្រីនេះថាទៅចុះទៅហើយនេះចុះស្អីរឿងស្អីក៏ឯងហើយចុះបានដែរមនុស្សស្រីមិនឯងហើយចុះបានទេគឺឯងដណ្ដើមនាងមកវិញមួយថ្ងៃវាយនាង7ដងរួចហើយយកនាងទៅលក់ឲ្យស្រីបនទៀតគឺសុទ្ធតែជារឿងមួយយ៉ាងចឹងហើយយើងវាយនេះបានហើយបានហើយនាងគឺជាបុត្រស្រីរបស់ខ្ញុំណាមែនហើយមែនហើយមិនមែនខ្ញុំទេហើយបានហើយទៅយើងទៅយើងទៅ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 នេះលបងអ្វីអ្វីក្នុងផ្ទះអត់មានរឿងអីកើតឡើងទេមើលប្រយ័ត្នបន្តិចទៅមនុស្សឈួត3នាក់នោះចូលមកដាច់ខាតមិនត្រូវអត់អោនពួកវាទេជំរាបបងមានក្រុមមុងសាយមួយក្រុមចូលមកហើយក្រុមមុងសាយគឺមុងសាយម្នាក់ពាក់មុខព្រះយូឡាយសុទ្ធតែមើលមិនឃើញទាំងអស់មែនទេមែនហើយសុទ្ធតែមើលមុខមិនឃើញប្រកាសជាពួកវាហើយបាញ់ឡមុងសាយ3នាក់នោះភ្លាមទៅបានចុះបាយទៅចុះបាយទៅគឺខ្ញុំទេហ៎លោកឈិនអើយលោកមិនអីទេមិនអីទេមិនអីទេអ្មេក៏លោកវាយគេផ្ដេសផ្ដាយ៉ាងនេះចំមែនមិនក៏លោកវាយគេផ្ដេសផ្ដាយ៉ាងនេះលោកអ៊ំទាំងពីរនាក់គឺលេងជាមួយនឹងជើងតាំងពីតូចដល់ធំពួកយើងគឺមកលក់មុងសាបអសាទរនឹងឯងឯងបែរជាមកវាយមនុស្សទៅវិញជឹករៃវិញយោសុំទោសសុំទោសខ្ញុំក៏មិនបានដឹងដែរសុំទោសលោកទាំងពីរមកខ្ញុំគ្រាលោកឡាឡាឯងត្រូវគិតឲ្យច្បាស់ណាស្នេហាគឺមិនអាចលេងកំហឹងបានទេអញ្ចឹងឯងចោលខ្ញុំធ្វើយ៉ាងម៉េចទៅអាចជាបើសិនជាស្រឡាញ់ខ្ញុំមែនគេប្រកាសជាមកហើយឯងដឹងទេគេតាក់ទងជាមួយខ្ញុំយូរយ៉ាងនេះហើយពីដើមមកមិនបាននិយាយថាស្រឡាញ់ខ្ញុំទេរឿងស្នេហាមិនអាចប្រើកំហឹងបានមែនប៉ុន្តែមិនអាចប្រើការស្មានទាំងស្រុងបានដែរអាចជាប្រកាសជាស្រឡាញ់ឯងហេតុអីគេអត់មកប្រាប់ខ្ញុំហើយគ្មានចំណាយកម្លាំងអ្វីទាំងអស់ខ្ញុំទៅមើលសិនតើគេមកហើយនៅណាសួស្តីសួស្តីសួស្តីសូមជួយត្រេកអរបំរើមិនបានល្អទេពួកនាងអង្គុយលេងចុះណាសួស្តីគឺឡាឡាប៉ុនមែនហើយនៅខាងហ្នឹងគឺជាវិនជាបានហើយចាំខ្ញុំជួយពង្រាបវាឲ្យលោកជំនេះមានជាងកិត្តិយសច្រើនឡើងប្រយ័ត្នបន្តិចចំណេញជ្រុលភ្លេងពេកតើទ្រាំបានទេទ្រាំទ្រាំបានអាចាណែឡើអូនធ្វើអីហ្នឹងកុំរវល់នឹងវាមកមកមកខាងនេះមកមកខាងនេះមកប៉មកបល់ឆ្អែតហើយនៅអស្ចារ្យអស្ចារ្យអាចារ្យតប៉ាទៅអាចារ្យចិញ្ចៀមជាប់ពាក្យនេះប្រកល់ឲ្យលើលើហើយអាល្អិតនៅខាងនោះ មិនសង្ឃឹមអីសោះយើងបានប្រាប់រួចហើយថាកុំយករឿងដាក់ខ្លួនច្រើនពេកឥឡូវនេះចំមែនវាយទៅទៅវាយទៅប្រយឆាំរត់ទៅឲ្យលឿនឡើងលបងនេះជាម្សៅការពារចោលលាងមិនចេះទេអាចចង្រៃរបស់នេះមិនអាចធ្វើឲ្យយើងបានទេកុំព្រួយអីឆាប់ទៅចាប់វាភ្លាមយើងត្រូវជួសជុលវាឲ្យលឿនឡើងតិចទៅបាទមិនក៏ជាប់អញ្ចឹងអ្នកយាមមានអ្នកណាគេទេមើលទៅឲ្យដល់លបងដៃរបស់យើងជាប់ឲ្យដល់មិនរួចទេលបងជួយចេញលេខសើចមើលសើចក្បាលម៉ែឯងអីខ្ញុំចេញទៅសួរមកផ្លែសិនសុំគិតហេឈប់សិនឆាប់ទៅរកខ្សែពុកគុំឲ្យយើងដោះស្រាយក្បាលរបស់ខ្ញុំសិនទៅចាំគិតទៀតអាយ៉ាឲ្យឆាប់បន្តិចទៅអាយ៉ាហើយមិនឯងនាំយើងមកកន្លែងនេះខ្ញុំបាននិយាយថាត្រូវសងសឹកអញ្ចឹងឯងគឺជាអ្នកបោកប្រុសសង្ហាទៅអើយបែរលបងលបងធ្វើអីនឹងហ៎លបងធ្វើអីលបងធ្វើអីឆាប់ទៅទៅគេជាភ្ញៀវស្អីទៅចេះតែធ្វើអញ្ចឹងទៅទៅតើសំអីទៅអង្គគេគឺខាងកងសន្តិសុខរបស់ពួកយើងប្រហែលជាមានរឿងអីលោកឆាន់ខ្ញុំទៅទទួលបានដំណឹងអាត់កំបាំងមួយប៉ុន្តែខ្ញុំយល់ថាប្រេះផ្ដាស់ណាពួកគេថាលោកម៉ៃជាមួយនឹងមនុស្សម្នាក់នោះធ្លាប់រួមភេទជាមួយគ្នា អូនចង់តាណាអូនចង់ទៅរកអាជីកុំទៅអីគេមុំកមិនមែនទេអូនទៅរកគេសិនកុំទៅអីចូលទៅសម្រាប់បន្តិចទៅសម្រាប់ទៅបងមកវិញឥឡូវហើយអេណែទាំងអស់គ្នាប្រយ័ត្នតិចអារបស់គេពាក់នោះគឺមានឈ្មោះល្បីជាងគេក្នុងពិភពបងមនុស្សអាវភ្លើងបងមនុស្សចូលរបស់មកអាពុតអត់កំបាំងណាឯថាអត់កំបាំងខ្ញុំធ្វើមិនដឹងហាប់ដៃរបស់ខ្ញុំនៅលើឡាននោះណាដឹងហើយឆ្លៀតពេលប្តឹងប៉ូលីសផងអឺចិនថ្ងៃនេះបងប្អូនពួកឯងមានស្លាបក្រហមរួចដែរឥឡូវគិតយ៉ាងម៉េចទៅស្ដេចបងមនុស្សប្រគល់ឲ្យខ្ញុំឬកពេចកពុកផ្សេងទៀតប្រគល់ឲ្យឯងតែប៉ុណ្្នឹងទេនៅមានអារបស់ខ្ញុំទៀតអរគុណណាពួកកពេចកពុកមកខាងនេះអើយច្រើនណាស់ទៅខាងនោះទៅខាងនោះអរគុណថាការគ្នាការសំណល់ទៅខាងនោះការសំណល់ទៅខាងនោះហើយមិនគេថាការសំណល់ចរិតរបស់ឯងយ៉ាងនេះហើយមិនមែនការសំណល់ទៀតទេខ្ញុំមិននិយាយច្រើនទេឯងមើលខ្លួនរបស់ឯងទៅអឺអើយគ្រាន់បើមិនឯងអាក្រក់យ៉ាងនេះហើយនៅសារភាពទៀតទៅខាងនោះទៅណែខ្ចប់អើយការពិតទៅការសំណល់មែនខ្ញុំឲ្យពេលកំណត់ឯងមួយបើសិនជានៅមុនថ្ងៃទី15ខែ1ឯងព្រមដកចេញយើងនឹងអត់អោនឯងម្ដងកុំនិយាយពេកឆាប់ចូលមកហ៎បានខ្ញុំរាប់ដល់3គឺចាត់ការភ្លាម1នៅត្រង់ណាមិនទាន់រួចទេនៅបានឡើយនៅមិនទាន់ទៀតទេ ទ្រាំនឹងតណ្ហាមិនបានសែងវាក្រោកឡើងភ្លាមមកកុំហាមកវាឡើងខ្ញុំត្រូវវាភ្លក់រសជាតិថ្នាំអង្គុនហើយពួកឯងមើលស្អីចាំឲ្យទៅនេះជាគំនុំរបស់យើងនឹងវាសាមើលក៏ចាប់ដៃក្បាលរបស់យើងបន្តិចទៅឥឡូវដឹងពីឥទ្ធិពលកងចាប់ផ្ដាច់ក្បាលរបស់យើងហើយកងចាប់ផ្ដាច់ក្បាលបានន័យថាឲ្យតែប៉ាបន្តិចគឺធ្វើមុខរបស់ខ្លួនឯងប្រឡាក់បើទាំងអស់គឺជាអាវុធបោកមនុស្សសាហាវពើពលជាងគេនៅលើលោកនេះហឺខ្លាចហើយមែនទេអឺបើគឺអាចធ្វើឲ្យយើងដួលបានហើយគឺរបស់ម្សិលមិញទេបើទោះជារបស់ម្សិលមិញគ្មានអីគួរខ្លាចដែរអត់មាននរណាឲ្យឯងខ្លាចទេគឺឯងខ្លួនឯងធ្វើខ្លួនឯងភ័យទេទាំងអស់គ្នាមើលទៅអីថ្ងៃនេះយើងត្រូវតែឲ្យអ្នកទាំងអស់គ្នាដឹងថាយើងទៅជាអ្នកខ្លាំងលេខ1ខាងបោកមនុស្សមែនឯងងាប់ទៅអាជីនទទួលទៅហឹបបោកមនុស្សគ្មានភាពចេចេហើយពិតជាចេកមែនចេកបញ្ជាដល់តេលេកំងឲ្យតែចុចកលឹះទៅគឺមានអគិសនីគឺអាចបង្រួយខ្លួនមនុស្សនេះជាអាវុធទំនើបលេខ1ក្នុងបច្ចុប្បន្ននេះចាំតែយកហើយហើយនំប៉័ងស្នូស្ដែកបាយពេលដែលស៊ីរួចហើយ30វិនាទីក្រោយសម្ដីដែលនិយាយមកគឺស្មោះត្រង់ទាំងអស់ជាផលិតផលឆ្នាំ90នេះណាស៊ីរខ្ញុំឈ្មោះអ៊ូចិនអាយុ6ឆ្នាំចេញមកខាត់ស្បែកជើងអាយុ8ឆ្នាំលួចឈាមជួយម្ដាយអាយុ10ឆ្នាំរៀននៅសាលាប្រឡងជាប់លេខ1អាយុ15ឆ្នាំពានរង្វាន់អូស្ការខ្ញុំមានអារម្មណ៍ថាខ្លួនឯងនេះមានខ្ពស់សង្ហានិយាយជាមិនគឺជាម្ដាយគ្រប់លក្ខម្នាក់200ដុល្លារឆ្លាតជាងគេអាយ៉ាខុសហើយគឺស្ដែកបាយនិយាយនេះគឺជាស្ករគ្រាប់ខ្មាស់អៀនពេលដែលស៊ីរួចហើយខ្មាស់អៀនជាងឯងធ្លាប់ប្រព្រឹត្តរឿងសប្តាហ៍ថ្ងៃនេះទៀតគឺជារបស់ពិសេសសម្រាប់បុកមនុស្សហើយឯងទៅខ្ញុំក៏ខ្ញុំខ្មាស់អៀនណាខ្ញុំអាយុ9ឆ្នាំគឺលួចមើលគេមុជទឹកអាយុ12ឆ្នាំគឺត្រូវរត់ទៅកាហ្វេអាយុ13ឆ្នាំដឹងតែខ្លួនឯងមានជំងឺស្បែកអាយុ15ឆ្នាំខ្ញុំបញ្ជូនម៉ែខ្ញុំទៅធ្វើស្រីបម្រើនៅហ្វីលីពីនមួយជីវិតខ្ញុំនេះមិនដែលធ្វើអំពើល្អទេខ្ញុំចូលចិត្តរួមភេទដូចគ្នាណាពិតមែនណាខ្ញុំពិតជាខ្មាស់អៀនខ្លាំងណាស់អញ្ចឹងឯងរស់នៅលើលោកនេះមានប្រយោជន៍អីទៀតបើអញ្ចឹងឯងស្លាប់ទៅល្អជាជាពិតមែនណាខ្ញុំកំពុងតែរងចាំស្លាប់ហើយតើមកខ្ញុំជួយឯងខ្ញុំជួយឯងមកឆាប់ឡើងឆាប់ឡើងបានខ្ញុំចង់ស្លាប់ណាមកខ្ញុំជួយឯងខ្ញុំជួយឯងឆាប់ឡើងណែអាកទៅអាកអាកអាកទៅអីហើយអាចង្រៃយកឯងនេះមកចូលដំឡើងសាច់ដុំឯងចង់រត់អីឯងយ៉ាអេហាហាឯងចង់រត់ដែរការវិទ្យាសាស្ត្រលេខ1ហេឯងខ្លួនឯងប្រកាសជាត្រូវងាប់ហើយ បើជានៅហ៊ានមកដឹងទៀតគឺពិតជាជួយស្លាប់តែខ្លួនឯងមែនណាកណ្ដាប់តែរមាស់អត់មានគេព្រាវមិនក៏មានជើងមកខាងនៅខាងក្នុងអញ្ចឹងអាបេបាញ់ម្សៅក្រហមទីបំផុតឯងនៅតែអ្នកខ្លាំងលេខមួយខាងបងមនុស្សមែនសុំជួយអសុំជួយអអុយគឺអ្នកណាទៅជាចៅសក់ខំប្លន់ធនាគារនោះពិតមើលនៅមនុស្សទាំងអស់នេះរត់មកបង្ករឿងចាប់វាយកទៅទាំងអស់ទៅហើយមិនក៏មានចៅសក់ខំច្រើនយ៉ាងនេះអាមិនដឹងមួយណាទេហើយចាប់ពួកវាយកទាំងអស់តែម្ដងទៅញ៉ៃញ៉ៃខ្លះទៅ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 ចាប់យកទាំងអស់តែម្ដងទៅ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 អីអីជួយបងជួយបងកុំតាមខ្ញុំជួយបងលើលើឆាប់ចាប់ជួយបងផងលើលើជួយបងផងអេកុំចូលមកទៀតកុំចូលមកទៀតគ្មានអីតែទៅជាមួយខ្ញុំទេកុំចាប់ខ្ញុំកុំចាប់ខ្ញុំគ្មានអីតែទៅជាមួយខ្ញុំទេកុំកុំចាប់ចាយអាជាឡើយឡើយថ្ងៃនេះធ្វើកន្លែងនេះចរាចរណ៍ក៏ព្រោះតែចង់ជួបអូនអីទេពួកយើងចង់ទៅក្រោមនិយាយជាមួយប៉ាមួយម៉ាត់ទៅលេងអីហើយទេទេពួកយើងទៅខាងនោះវិញដល់ហើយនេះរួចហើយឬនៅនឹងលោកប៉ាកូនចង់រៀបការជាមួយជាប៉ុន្មានណាលោកឈិនលោកយកព្រមតាមពួកខ្ញុំទៅអើឯងភ្លាមភ្លាមអាចខ្លាយទៅជាផ្លែលហុងបានបើទោះជាខ្ញុំមិនចង់ព្រមក៏មិនបានដែរឆ្កែញីឈ្មោះមកគូនេះពិតជាល្អមែនអមិនក៏ថាអោយអាជាយ៉ាងនេះអញ្ចឹងលោកនិយាយទៅប្រុសសហាយស្រីស្មន់មួយគូនេះល្អមែនត្រូវហើយអត់ខុសទេអត់ខុសទេអញ្ចឹងពួកយើងគិតយ៉ាងម៉េចអូនចង់យ៉ាងម៉េចរៀបការណារៀបការអញ្ចឹងហ៎ម៉ាក់បងគឺនៅខាងនោះហ៎អ្នកម៉ាក់ខាងនេះគឺលោកឆាមិនអីការពិតគឺអូនទេបងឆាខានជួបគ្នាយូរហើយរាត្រីមួយដែលមានភ្លៀងខ្លាំងកាលពី20ឆ្នាំមុននោះបងជាមួយនឹងអូនអើយឈប់និយាយទៅពួកយើងសុទ្ធតែយូររាប់សិបឆ្នាំទៅហើយតាំងពីមួយយប់នោះមកក្រោយមកអូនយ៉ាងម៉េចដែរអូនអូនគឺមានសាច់ឈាមជាមួយបងហើយពិតមែនទេអញ្ចឹងឥឡូវនេះវានៅណាគឺអាជននេះហើយអើគឺលោកអញ្ចឹងយើងមិនត្រូវជាស្អីជាមួយឯង